miền nhiệt nhôm khá tứ thật quật khoa khoai rùi bà ròm pi nẹ đồ tây hù hạt bếp quật phịch sờ lạnh phịch giờ chất tục đạ thai xa khuôn ai tới chìa đây mình lụa mua mau khoa khoai khuôn ai nế support support cream crom vậy nó mẹ mà này tha mình khoa pi nẹ đồ tây nào ngọt ấy ngọt tới mẹ nó bên này nó không phật sát sầm đài vì cái đây sẽ lánh mấy tạp hiểu về nè nó cứ từ bốn lái và đam trên pi sẽ lánh luôn ai vừa ở luôn ai nó rừng bắn sải vừa ở miền lùm nâng rừng móm hay dương chui chuồng nè đợt tới vậy bàn rừng móm đài dương sai sẽ cái đây sẽ lánh nó ở nè đợt tới dương miền cả Upama nó còn thó lục việc thả ta năng Upama cắt phá giờ luôn ai chịu Upama thì dương chọn bàn sóc dương chọn bàn cà sả lạnh rọp án kia cục cái nít của chọn bàn sóc chọn bàn cà sả lạnh rọp án chân xôm ở nhom bàn sóc rụi phật bị túc xôm ở sọp sạt tầng bàn sóc rụi phật bị túc thì chẳng dương bàn sóc tầng ở khnia vấn đề mà trộp chua cái máu mình nhiệt nhôm khác qua cái tập bị bùi bờ rom hot nơi rương nè đồ tây vul vul á và đào chất và đào ở rom nó từ can rương đồ tây nông trơn bể hai lịch rẽ xa chất luôn ấy ở nơi nông phép thì chạy từ chung cổ so là thò về tới chia rương bùi á từ rương bùi bà róm hô hát ở nắng nơi không ạ của so rồi vừa rồi vì hai nắng ấy để thừa ấy chặt bà dương vì tích tòm chẳng từ lọc một quên thà dương nơi tiền miền sẽ đây sẽ lánh mê tá cả rồi ná hai cô miền miền đây sẽ bài đi nửa bên để kia bàn sóc hay có thể miền UPK mùi tiết tha mình ai dương miền sản mặt tiếp từ chui bộ cô nâng bàn khúc khnia rồi có dương mình ai bậc cọp tha nè nâng thở tại chẳng cu trơ từ tạm phơi đi tạm đại dương chọn này vì ai tại chẳng tôi là miền Tây nhà mới cùng nạp đăng tha sạt luộc nướng miền sầm pi cam riêng riêng luôn dương chui đào thực chất meta cả rồi ná và đây dương mình ai từ tua rong cam chùm đua kê bà nên nè na vừa cam nè đúng từ tua dương ai từ chìa hưởng cầm lăng cam nâng bà nè nó không thua lục sầm đại ta nó thể cam mang sầm mang bể lèng cầm lăng ở vậy mà nâng cầm lăng cam mình miền này chúng cái dương chọn chui bộ cô nâng dương phẳng phèn bị là phép bắn này có đối thoại miền bon bằng trâu từ tua chùm nuôi nâng trong cái nào thà phép lọp chua chẳng không chui không này không nom ao từ rô pet rô mô để lo để thấy có ăn chọn để trong khối của thằng đọc quạt vậy hà nâng thợ miền UPK cho tới thà nâng sạt lô miền cam chưa được bọc luôn chân dương mình ai từ bậc hòm mà rương nâng ở tam chặt dương bàn cục rương bàn này chân dương ở sơ ngôn đấy bị bùa tất cả này dương vô rõm nè đồ tây để cục bùng ở cả tục nâng màu tục nông chặt dương cả nà nâng trời cái nông cả ná nơi khơi kỳ cả tục và ba dương miền chặt chui sừng cua bắt này vì ai chia phải cháy nom ở cả tôm mà nó tô xạ hay tô xạ tôm mà nó nắng vì chỉ phượng ở dương chít ở dương khoai mua mau một bạ chất hà nắng tới chia nom ở dương khoai từ vịnh dân chuối đào cả rồi ná bắt này thở tầm miến bánh nhà tới chùm mùi tụp scat cầm ao
chật nâng về buộc cái chỗ hay bậc khom ở rương nâng tam chật dưới bậc khom ở kia nâng đổi giường nâng mình ai bậc khom bà này chẳng dừng riêng prom hay dừng nơi tè bậc to meta sẽ đây xả lánh ca dịch chất tục đạ ca chui sừng cua bắt nó thở ôm cho mùi nâng OPK bà nhà nâng tay cho mùi phong tự dương mình khoai chất hù hại về bà kết pi cả lụm bạ với mẹ miền hương thở đã xe hiện luôn chẳng bị cái chứ mình ai sân khâm thật kỳ màu chui dương cục hương ở dương bất tục bất đại bà nhà dương từ lừa kê cục bể là nâng cái cục bạ cái thờ miền hương bỏ cái thở đã xe ai đại chẳng dương hiện sang cầm lăng cài cầm lăng chất cầm lăng bánh nhá đập bayไปชมมุกดอกเสียหนึ่งเฮืองได้การลายของชีวิตบ่ยืงเห็นแต่ตัวสกอลทาการเมาไปไต่แต่เมียนปัญหาจังไปคลาเฮืองคลาหูพิกาสมานบ่ยืงมันนึกคลายืงตุกจัดหายบายเตยเจียเสียงตัววิ่งหูจัดนะthì dương thọp chui dương tục chặt mà nổ nâng bài tới chia bọt bài tới chia bọc phè ấy chân tới chân dương miền cầm lăng sự tệ bên nhà đầm bay đỏ dày bên hà phơi chặt bà dương nghèo cả lớn dương đỏ dày đó bằng ở pi smart phiếp hỏi hiện cầm nọt đằng thà vừa mình ai bạn ấy đôi chật dương trong cục hưởng bàn này về khá việc bàn tạm dương chón về khá việc mình bàn này chân dương mình ai tiêm tia thà ôi thời tập bạn đôi nhôm thà chẳng nhôm kịch chẳng bờ dương tròn chẳng về việc mình bán về cài tục hay rướng về mình ai tam chặt dương tròn cục về lìa tới bờ miền hai cục khoán hướng nắng với bán sầm nhảy tới Obama đôi dương đam sờ xẻ chẳng bị bay khái với bàn phà bên vì dương đam sờ thốn dương ở ai bậc hòm thở bay khái nó người bàn phà màu chấm chọn bàn nâng việc bàn nàyอย่างนั้นชีวิตนึงวิอาศัยหายบ่เวียเบอร์หายหนึ่งกบขวานหายหนึ่งละอ้อพอนั้นก็บานละอ้อเบอร์หายหนึ่งมันละอ้อเตหายแต่งปัจจุบันแต่งอดีตวิมันละอ้อจังวิเธอตัวพอมันละอ้อจูปัญหาสมัยเนี่ยได้มีปัญญานั้นมันจะจิตตกตุ่มมันนัวคลีงคลุงระสัตได้ตามผลิตจัดนั่งคลังเปเจจีบทจนนั่งเวตายแต่ป่าตังกิจโลกทัวนั่งคลายปะนี้เบอเนี่ยนั่งบานสันซอมสเตปัญญาสมาร์ทได้ทึกก็มันกวงเกือคลังได้อาจเมียนสมัติเพียบเลือกครูนไอมาวิ่งตุบครูนไอหรือก็บานกำลังในกัลยาณมิตรช่วยสระสรองตลอดมาวิ่งเมาเงียบานตลอดมาวิ่งเป็นเบิกขวาสเตปัญญาสมาร์ทได้ตุนละเวลวะเต
anh nâng vì bị bạn nè đôi tay sòng á bị bùi dương việc tuân luôn đòi khoa nơi sẽ tệ bà nhà cầm nọt đăng thà ở vậy vì miền hai từ việc bàn xâm hẹt bởi vì khoa hai vì ở toàn bà này những cho lừa hạt Paul mũi cầm nọt đắng dương mình ai đắng thay dương lọp thừa ấy bị môn màu ấy à tay tại triệt đôi presma samput tiếp bên dương đắng thập dương cục cái này thằng ở sát lộ nó miền cam chia nẹt chùm rình nẹt khá cam lọ chớn của bàn sọc chớn nẹt cam mình sờ lọ chớn của miền Pành Hà chớn dương miền sệt thi chưa chạy chẳng tới dương ở dùng sao bao luôn mệnh chân hay ở đây bị vui cầm nát đang thả nâng về miền hai bảo vi ấy bạn vì chành màu phà chẳng những miền ta đỏ xẻ hay tới mục tiết bằng thư lọ thì tới mình cả tục khlang pe chụp bùa rương nữa ấy bùa rương nó bị chi phà lệ bà thử cái hai vì nè âm pư tuần vư bị sầm đầy chật cầm thịt bà dư nè nâng thử cái nó cài bàn cam bà chụp bàn tiết cam ở tây tạ mình ai cài bàn này chẳng dừng ai miền sầm mặt tập hiệp bị vô luôn ai chẳng tới dương mình sợ cả tục là nghe đời sao dương ở bàn ở rung chất hiện luôn những thứ chúng cá từ cả mùi khnia nhầm đã khnia chắc vấn đề không chất đó mình bài chất khnia mà này bản năng bật trên vô phiệp có bay trường ai rồi đó bị các cách bậc hồi ta lọp ta lần thứ mấy ở ta luôn ai còn ba xa chẳng tới viết vừa ấy càng nghiền với mình luôn từ mục mình hạ ca kia mình bắt đầu tầm lại ở kia mình chui chùm chén kia về tới chia Scott mùi đầm bầy ở bàn bùa mùi bồi ca nghiền nó với vừa ở chừng ít chừng o tăng tay hay mình chùm ra hơn từ một cái chẳng bànสถานพิพิธภัณฑ์บ่บุคลิกเนี่ยถือการเงียนึกมีอธิปคลังตือลือรัฐพาลสมรัยบ่สถาบันรวมตั้งมูลบ่ตั้งออกนี่สหการนี่อดเอาสลายยุกยุลดอลตำไลดอการตึกจัดให้ช่วยชุมเฉงนี่มันคลายเนี่ยนาก่อนบ่ายเชียงเนี่ยนาตามสมรรถภาพเองครูนจังนั้นนะวิปริยังcủa mình chơi ấy đằng o kia của mình chơi ấy đằng o chẳng dương thử bưng à sai kia từ bình từ máu hơi dương đo phiệp sầm khăn đo kia từ bình từ máu tam chấm này đăng chấm điền riêng luôn tới nè cleaner cái miền phiệp sầm khăn khang cleaner tới nèในออฟฟิศมีนพิบสำคัญเรียงคล้วนได้จัดไปยังเวทเลี้ยได้จังยังอัดเอากระสอบโยต้องเอาให้เพราะนั้นมันนึกยืงสาเทศมันบานเอาปรุงปีกำเนิดก็สอนเรื่องวิปฏิญเธอไม่เกียงโกเอามาตะครุนเองแต่มวยกระดาtừเหตุtừปุ่นtớiให้ขุบคืนนี้สัตย์จังกระดาจังเหตุจังปุ่นจังชุกคืนนี้ให้มันบานซอกให้มันบานซอกต่างสองข้างมันบานซอกต่างยืงมันบานซอกต่างออกนี้ให้สถาบันนั้นอดไอดีจำราtừมุกเลยซายืงเนี่ยช่วงสถาบันนั้นเวทสมปิงสมปงโดยพิบสายมองอักษรเจียดปูลหนึ่งนองจัดนั่งจักมันจีนเนี่ยได้เมียนจัดได้
ថ្លាស្អាតស្រាលពីអកុសលនឹងទើបអាចធ្វើជាមេដឹកនាំគេទើបអាចជ្រងស្ថាប័ននឹងឲ្យខ្ពង់ខ្ពស់ទៅបានតលអ្នកនឹងស្រាលពីរឿងដូចថាការប្រកាន់ជាប់ជំពាក់អាណេញអាណោងច្រើននឹងលក្ខណៈសម្បត្តិរបស់គាត់នឹងទើបអាចជ្រងទើបធ្វើឲ្យកន្លែងនឹងបានរួបរวมគ្នាហើយចម្រើនទៅមុខបានហើយវាតលឲ្យទាំងអស់គ្នានឹងឯងរៀនទម្លាក់នៅភាពសៅមងទាំងអស់នឹងចេញពីសន្តានចិត្តអានឹងទើបយើងអាចរកសេចក្តីសុខតខ្លួនយើងផងពីព្រោះយើងគ្រប់គ្រងខ្លួនឯងបានក្នុងភាសាបច្ចេកទេសអ្នកស្រាវជ្រាវអាមេរិកាំងគេប្រើពាក្យ self management ឬក៏ self regulation អីចឹងទៅការចេះគ្រប់គ្រងខ្លួនឯងបានហើយមានគុណវុឌ្ឍិលក្ខណៈសម្បត្តិពិសេសដើម្បីបានជោគជ័យក្នុងជីវិតហ្នឹងគឺត្រូវតែមានទំនាក់ទំនងល្អជាមួយអ្នកដទៃដោយចេះស្វែងយល់អំពីតម្រូវការអំពីចំណង់ចំណូលចិត្តអំពីភាពសំខាន់ហើយនឹងបញ្ហាដែលគាត់មានក្នុងជីវិតហ្នឹងយើងមានចិត្តករុណាបើភាសាអង់គ្លេសហៅ empathy ហ្នឹងដូចថាឲ្យយើងចេះយកចិត្តរបស់យើងហ្នឹងទៅស្វែងយល់ពីបញ្ហាជីវិតរបស់គាត់អញ្ចឹងយើងអត់ប្រកាន់ច្រើនយើងអត់ប្រទាញយកតែខ្លួនឯងត្រូវឯងអញ្ចឹងវាត្រូវតែមានជំនាញមួយគ្រប់គ្រងខ្លួនឯង self management ឬក៏ self regulation ហ្នឹងហើយនឹងត្រូវមានជំនាញមួយទៀតចាំបាច់សំខាន់មិនអាចខ្វះបានហ្នឹងគឺត្រូវទំនាក់ទំនងល្អជាមួយអ្នកដទៃហ្នឹងដែលនៅក្នុងធម៌លោកឲ្យតម្លៃទៅលើជាមនុស្សមានសិលមនុស្សមានសិលហ្នឹងគឺសំដៅទៅលើមនុស្សដែលមិនធ្វើឲ្យប៉ះពាល់អ្នកដទៃហើយមានចរិតលក្ខណៈមានការប្រើប្រាស់កាយវាចាសមរម្យត្រឹមត្រូវចេះដឹងទៀបខ្ពស់សមរម្យមិនចង្អេងចង្ងាងមិនដូចថាកអឺតកតោមអាហ្នឹងមនុស្សហ្នឹងជាមនុស្សមានសិលហើយអាហ្នឹងចម្រើនណាស់បើក្នុងលោកខាងលិចគេនិយាយឲ្យតម្លៃទៅលើដោយសារជីវិតរបស់យើងវាមិនទៀងអញ្ចឹងពេលខ្លះយើងត្រូវបាត់បង់ញាតិមិត្តបងប្អូនជាទីស្រឡាញ់ហ្នឹងដោយមិនបានព្រៀងទុកមុនហើយពេលខ្លះយើងទទួលយកអត់បានវាលឿនពេកយើងអត់ទាន់បានមើលថែគាត់ត្រឹមត្រូវអីចឹងទៅប៉ណ្ណឹងសង្ខារនោះវាមិនតាមការចង់បានរបស់យើងពេលណាវាអស់ហេតុបច្ច័យក៏ត្រូវរលត់ដូចជាគៀងវាអស់ប្រេងក៏រលត់ទៅយ៉ាងណាជីវិតរបស់យើងនឹងពេលណាកម្មវាអស់ទៅជីវិតនឹងក៏រលត់ទៅដែរអញ្ចឹងបានជានៅក្នុងធម៌បើយើងត្រូវព្រាត់ប្រាសបែកបាក់គ្នាអញ្ចឹងបើយើងយំសោកទៅជាបទជនវានៅការយំសោកហ្នឹងយើងខាត់បានហើយប៉ុន្តែព្រះអង្គឲ្យយើងធ្វើសកម្មភាពល្អបុណ្យកុសលជំនួសវិញឧទាហរណ៍ថានិមន្តព្រះសង្ឃទទួលចង្ហាន់ឲ្យវាច្រើនថ្ងៃទៅដល់ពីថ្ងៃស្លាប់រហូតដល់7ថ្ងៃទៅហើយដល់ទៅមុខទៀតទៅក៏ធ្វើជារៀងរាល់ពេលតាមដែលយើងអាចធ្វើទៅបានណាអញ្ចឹងនៅពេលដែលយើងនឹកគាត់យើងបានដូចថាកក់ក្ដៅក្នុងចិត្តថាយើងបានធ្វើកិច្ចនឹងជូនគាត់ហើយអញ្ចឹងជំនួសដោយការយំសោកសោកសង្រេងហ្នឹងទៅជាកិច្ចបុណ្យកុសលយើងក៏ដូចថាសប្បាយចិត្តខ្លួនយើងហើយយើងតាំងចិត្តឧទ្ទិសបុណ្យកុសលហ្នឹងជូនដល់អ្នកដែលស្លាប់ទៅអញ្ចឹងវាបានទាំងសងខាងប៉ុន្តែយើងមិនងាយថានឹងទៅ
ហាមខាត់ចិត្តថាมันឲ្យយំអីហ្នឹងជាបទជនវានៅមានទោសៈទាស់នឹងអារម្មណ៍ហ្នឹងមិនចង់ឲ្យអញ្ចឹងប៉ុន្តែតើយើងមានសតិបញ្ញាស្មារតីហ្នឹងពន្យល់ខ្លួនឯងប្រាប់ថានឹងសង្ខារវាត្រូវដល់ពេលរលត់ទៅឧបមាដូចជាស្លឹកឈើទុំក៏ត្រូវជ្រុះទៅថ្ងៃពេលល្ងាចក៏លិចទៅមិនអាចហាមឃាត់បានទេហើយសត្វលោកនឹងប្រព្រឹត្តទៅតាមកម្លាំងកម្មរបស់ខ្លួនកម្មមុណាវត្តតិលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនចឹងកិច្ចដែលយើងអាចធ្វើបានមានតែយើងធ្វើតក្ខណានុប្រទាននឹងឯងហើយក្នុងកលៈទេសៈនៃកូវីដនេះពេលខ្លះកូនចៅក៏ជាប់ក្នុងចតារិស័កមិនបានធ្វើកិច្ចជូនអ្នកមានគុណអីបានត្រឹមត្រូវប៉ុន្តែយើងអាចនឹងឲ្យញាតិមិត្តណាដែលមិនជាប់ជំពាក់នឹងការចតារិស័កនឹងធ្វើកិច្ចឧទ្ទិសជូនទៅប្រហែលថ្ងៃប្រហែលពេលចឹងទៅហើយដល់ពេលយើងរួចមកចាំយើងធ្វើបុណ្យកុសលនឹងឲ្យពេញដៃពេញជើងហើយយើងក៏មិនអាចអង្គុយបន្ទោសខ្លួនឯងថាបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីអាហ្នឹងយើងបន្ទោសទៅវាអត់បានអីទេពីព្រោះសង្ខារហ្នឹងណាសង្ខារហ្នឹងវាអត់អាចស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងទេដែលលោកហៅថាជាអនត្តាហ្នឹងអញ្ចឹងយើងរក្សាសុខភាពខ្លួនឯងរក្សាចិត្តខ្លួនឯងហើយយើងព្យាយាមធ្វើអំពើល្អដើម្បីបានជាប្រយោជន៍ដល់គាត់អានឹងតាមក្នុងពុទ្ធសាសនាហ្នឹងគឺត្រូវធ្វើតក្ខណានុប្រទានហ្នឹងរឿយៗមិនចាំបាច់ថាតល7ថ្ងៃមិន100ថ្ងៃអីទេអានឹងយើងធ្វើតាមពេលវេលាហ្នឹងក៏ធ្វើទៅប៉ុន្តែកលៈទេសៈណាដែលយើងនឹករលឹកដល់គាត់យើងធ្វើឧទ្ទិសជូនគាត់ទៅមួយយើងអស់ចិត្តខ្លួនយើងពេលយើងនឹកគាត់យើងគិតថាយើងបានធ្វើអីជូនគាត់ហើយពីរបើក្នុងធម៌កម្លាំងនៃតក្ខណានុប្រទានកម្លាំងនៃការឧទ្ទិសហ្នឹងបើគាត់ដឹងគាត់មកទទួលត្រេកអរកម្លាំងបុណ្យហ្នឹងអាចរួចផុតពីទុក្ខទោសអាហ្នឹងជាសមត្ថភាពផ្ទាល់ខ្លួនរបស់គាត់បើគាត់ធ្លាប់ចេះត្រេកអរនឹងបុណ្យកុសលឃើញគេធ្វើល្អសប្បាយចិត្តជាមួយអញ្ចឹងទៅអញ្ចឹងឃើញដូចថាដឹងថាញាតិមិត្តកូនចៅធ្វើឧទ្ទិសជូនទៅគាត់ត្រេកអរនឹងបុណ្យហ្នឹងក៏ទទួលអនុមោទនាបានសេចក្តីសុខដោយសារកម្លាំងបុណ្យនៃអនុមោទនាហ្នឹងឯងចឹងជាសរុបទៅគឺសង្ខារហ្នឹងវាមិនទៀងវាអាចផ្លាស់ប្ដូរប្រែប្រួលទៅក្នុងពេលណាមួយយើងមិនអាចកំណត់បានអញ្ចឹងជាសារមួយដាស់តឿនស្មារតីរបស់យើងកុំឲ្យមានសេចក្តីប្រមាទផឹងធ្វើល្អអ្វីដែលយើងអាចធ្វើល្អឲ្យហើយបើឧទាហរណ៍ថាត្រូវបែកបាក់ព្រាត់ប្រាសញាតិទីស្រឡាញ់អាហ្នឹងក៏ហ៊ានបញ្យល់ខ្លួនឯងថាការយំសោកនឹងមិនបានជាប្រយោជន៍សម្រាប់ខ្លួនយើងផងមិនបានជាប្រយោជន៍សម្រាប់អ្នកដែលស្លាប់ទៅផងហ្នឹងនៅក្នុងធម៌ហ្នឹងសម្ដែងពុទ្ធព្រះអង្គសម្ដែងអញ្ចឹងមកអញ្ចឹងយើងរៀនកាត់បន្ថយមកយើងជាពុទ្ធជនមិនអាចលះបង់អីបានទាំងស្រុងគាត់ថាបញ្យល់ថាហ្នឹងឥឡូវជាគៀងអស់ប្រេងវាត្រូវរលត់ហើយអញ្ចឹងឥឡូវយើងមានតែធ្វើបុណ្យកុសលជាតក្ខណានុប្រទានជាមួយនឹងអ្នកមានសិលមិនថាតែប្រសងជាអ្នកណាដែលជាអ្នកមានគុណធម៌ល្អធ្វើទៅឧទ្ទិសជូនគាត់ទៅអាហ្នឹងហើយយើងក៏រួចផុតពីដូចថាការស្ដីបន្ទោសខ្លួនឯងហ្នឹងហើយកម្លាំងបុណ្យហ្នឹងក៏បានជួយដល់គាត់ដែរព្រមតាមហេតុ
រឿងរ៉ាវគ្រប់យ៉ាងសុទ្ធតែមានហេតុគ្រប់គ្រាន់ទើបកើតឡើងបានរឿងល្អកើតព្រោះអំពើល្អដែលអ្នកបានសាងរឿងអាក្រក់កើតព្រោះកម្មអាក្រក់ដែលអ្នកបានប្រព្រឹត្តគ្មានអ្វីជារឿងចៃដន្យទេបុគ្គលសាងនៅកម្មណារមែងទទួលផលនៃកម្មនោះវិញមិនខានគ្មានអ្នកណាម្នាក់អាចរត់គេចពីកម្លាំងកម្មបានឡើយបើអ្នកបានធ្វើទានរក្សាសិលចម្រើនបុណ្យច្រើនពីអតីតមកលោកអ្នកក៏បានជួបរឿងល្អច្រើនសេចក្តីសុខច្រើនទៅតែបើអ្នកមិនបានសាងបុណ្យមកពីអតីតច្រើនទេកើតមកជាតិនេះក៏ខ្វះមុខខ្វះក្រោយមិនសមប្រកបដូចគេអ្នកខ្លះនៅពេលបច្ចុប្បន្នធ្វើល្អច្រើនតែដោយសារសេះសល់ផលកម្មចាស់ក៏ត្រូវទទួលរងផលនៃកម្មនោះរហូតស្រាកស្រានទើបអាចទទួលផលបុណ្យថ្មីដែលខ្លួនធ្វើនៅពេលបច្ចុប្បន្ននេះវិញបើជួបបញ្ហាហើយត្រូវហ៊ានប្រឈមមុខដោះស្រាយដោយស្មារតីដោះឲ្យអស់ពីសមត្ថភាពហើយបើដោះបានប៉ុណ្ណាក៏ត្រូវចេះព្រមទទួលតាមប៉ុណ្ណឹងទៅកុំត្អូញត្អែពេកអីផលនៃកម្មដែលយើងបានប្រព្រឹត្តទេដោះហើយត្រូវដើរទៅមុខទៀតកុំស្ពាយរឿងតាមខ្លួនច្រើនពេកមានញាតិញោមមួយចំនួនដែរផ្ញើសារមកសួររឿងតើសម្រាប់ខ្លួននៅវាមានបាបអត់សម្រាប់ខ្លួនទៅវាផុតទុក្ខអត់ឬក៏តើគាត់មានអារម្មណ៍មិនចង់រស់អានឹងវាចូលក្នុងវិបត្តិផ្លូវចិត្តណាគាត់សំរឿងទុក្ខសោកក្នុងចិត្តឬក៏រឿងដដែលវាកើតឡើងធ្វើឲ្យគាត់ធុញទ្រាន់អស់កម្លាំងលែងចង់រស់ទៀតឬក៏គាត់ជួបបញ្ហាធ្ងន់ធ្ងរអីចឹងទៅប៉ុន្តែអានឹងវាកើតឡើងវាមិនមែនកើតអញ្ចឹងភ្លាមវាសំតិចម្ដងគិតច្រើនតូចចិត្តអន់ចិត្តភ័យព្រួយបារម្ភខ្លាចឬក៏ជំងឺឈឺស្កាត់នឹងវាធ្វើឲ្យគាត់នឹងអស់កម្លាំងលែងចង់រស់ទៅទៀតណាសួរថាសម្រាប់ខ្លួននឹងបាបអត់វាចេះវាមានពីររឿងមួយបើឧទាហរណ៍ថាជួយសង្គ្រោះម្ដាយជួយសង្គ្រោះអ្នកមានគុណហ៊ានបរិច្ចាគជីវិតឧបមាថាគេត្រូវការថ្លើមគេត្រូវការប្រមាថគេត្រូវការអីចឹងថាយកចោះធ្វើម៉េចឲ្យតែពុកធ្វើឲ្យតែម៉ែខ្ញុំរស់អាហ្នឹងជាបនវិញការលះបង់អញ្ចឹងណាប៉ុន្តែការលះបង់ដោយខឹងដោយធុញទ្រាន់នេះអានេះវាជារឿងអកុសលសម្រាប់ខ្លួននឹងមានទោសបើនៅក្នុងវិន័យព្រះអង្គមិនឲ្យភិក្ខុសម្រាប់ខ្លួនទេភិក្ខុណាសម្រាប់ខ្លួនត្រូវអាបត្តិដែលត្រូវបាត់នឹងមួយហើយរឿងមួយទៀតរឿងទោមនស្សផ្លូវចិត្តមិនសบายចិត្ត
ធុញទ្រាន់ហ្នឹងជាលក្ខណៈនៃទោសៈចិត្តប៉ុន្តែនិយាយអញ្ចឹងមិនអាចទាញចិត្តឲ្យអ្នកដែលមានបំណងចង់សម្រាប់ខ្លួននឹងមកវិញបានទេវាត្រូវការផ្សំគុំជួយគ្នាទាំងអស់ទាំងឧទាហរណ៍ថាអ្នកជំនាញខ្លួនជាប្តីប្រពន្ធជាបងប្អូនសមាជិកគ្រួសារមិត្តភ័ក្តិហ្នឹងតើឡាជួយជុំចែងកុំបន្តិចបង្អាក់ស្ដីបន្ទោសថាឲ្យវាជន់លើជន់ណាគាត់មានវិបត្តិក្នុងចិត្តរបស់គាត់ហើយយើងអត់យល់គាត់យើងថាស្ដីឲ្យទៅទៀតគឺតែដុនដាបហើយជួនកាលមនុស្សហ្នឹងមិននិយាយមិនស្ដីរៀងដកមកទៅមើលស្ងាត់ស្ងៀមអញ្ចឹងទៅពេលខ្លះយើងគិតថាវាខ្ជិលវាអីអញ្ចឹងទៅវិញទៅណាចឹងផ្នែកមួយនៃការព្យាបាលគឺមនុស្សជុំវិញខ្លួននឹងជាកម្លាំងចិត្តសំខាន់ណាទី2រឿងថ្នាំព្យាបាលបើមានវិបត្តិផ្លូវចិត្តនឹងធ្ងន់កុំលាក់កំបាំងកុំខ្លាចគេថាយើងនិយាយចុះជួបលោកគ្រូពេទ្យជំនាញដើម្បីឲ្យគាត់ជួយស្វែងយល់ហើយនឹងអាចប្រើប្រាស់ថ្នាំជួយសម្រួលអារម្មណ៍បានគេងគ្រប់គ្រាន់មានកម្លាំងកំហែងញ៉ាំឲ្យបានទៅហើយនឹងដើរហើយអញ្ចឹងដូររបៀបរស់នៅជួនកាលជំងឺនោះវាធ្វើឲ្យយើងធ្មើកមិនចង់ងើបមិនចង់ដើរមិនចង់ចេញខ្ជិលហ្មងអានោះតើយើងយកឈ្នះវាកុំបដោយតាមវាទាញឲ្យយើងនៅកន្លែងស្ងាត់កន្លែងងឹតម្នាក់ឯងសោកសៅសោកសង្រេងអញ្ចឹងទៅហើយវាជន់យើងអាហ្នឹងអញ្ចឹងដូរអីយ៉ាបត់រស់នៅចេញទៅធ្វើការស្រោចដំណាំស្រោចតំណោចដើរហាត់ប្រាណធ្វើនេះធ្វើនោះកុំឲ្យវាស្លង់ទៅក្នុងអារម្មណ៍ហ្នឹងហើយភាសាងាយយល់ហើយនឹងការអប់រំផ្នែកស្មារតីតាមរយៈការធ្វើសមាធិការស្ដាប់ធម៌ការត្រេះរិះពិចារណាឧបមាថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានរឿងល្អខ្លះមិនល្អខ្លះណារឿងល្អយើងទទួលយើងចាត់ទុកថាជាផលបុណ្យណាហើយរឿងណាមិនល្អជួបហើយទៅមុខទៀតមិនអោបមិនរែកពុនរឿងទាំងអស់នឹងទុកក្នុងចិត្តទេពីព្រោះបើយើងអោបយើងរែកពុនទៅអារឿងហ្នឹងវាជាសកត់យើងធ្ងន់ទៅពីព្រោះចិត្តនេះដោយន័យថាសន្សំសន្តានដូចយើងសន្សំលុយក្នុងធនាគារអញ្ចឹងតែយើងសន្សំច្រើនវាបានលុយច្រើនបើយើងខ្ចីច្រើនវាយើងជពាក់គេច្រើនហើយយ៉ាងណាចិត្តហ្នឹងបើវាសន្សំអីវាច្រើនអាហ្នឹងវាសន្សំទុកសោកទុយចិត្តអន់ចិត្តបាក់ចិត្តអីហ្នឹងវាកើនអាហ្នឹងកើនសេចក្តីទុកហើយប៉ុន្តែបើយើងរៀនដូរមកថាយើងនឹករឿងណានាំឲ្យរីករាយជួបអ្នកណានាំឲ្យសប្បាយចិត្តធ្វើកិច្ចការងារអីធ្វើឲ្យចិត្តហ្នឹងវាស្រស់ឡើងវិញណាអាហ្នឹងផឹងសំផ្នែកខាងហ្នឹងទៅ account ខាងល្អហ្នឹងទៅខាង account ខាងអាក្រក់ខ្ចីគេនោះកុំសូវខ្ចីពេកទេអញ្ចឹងសំចិត្តស្រស់ស្រាយរីករាយអឺថាលវាងណាកុំស្ទុះអានឹងឲ្យច្រើនទៅទីម្ដងទើបយើងអាចឈ្នះវាបានសមត្ថភាពអប់រំផ្លូវចិត្តនេះជួយទុកមកផ្នែកធំដែរគឺថាយើងមិនអោបទុកឯងវាដូចថាហើយសង្ខារធម៌កើតរលត់ទាំងរឿងល្អរឿងអាក្រក់អញ្ចឹងរឿងល្អកើតហើយរលត់ទៅរឿងអាក្រក់កើតហើយរលត់ទៅហើយទៅមុខទៀតទៅជួបរឿងខាងមុខទៀតអញ្ចឹងវាសំពីងសំពងរឿងអតីតផងភ័យរឿងអនាគតផងអាបច្ចុប្បន្នដោះស្រាយវល់វាធ្ងន់ទៅអញ្ចឹងអាត្មាសរុបមកវិញថាការសម្រាប់ខ្លួននោះសួរថាមានបាពេវាបាបត្រង់ទូមនោះហ្នឹងហ្មងវាមិនស្រស់មិនថ្លាដល់នៅក្នុងធម៌តកណាចតិចិត្តហ្នឹងវាទូមនោះទោសៈវាអត់ល្អឯងកតិឬក៏បដិសន្ធិក្នុងជាតិទៅមុខហ្នឹងគឺចុះក្រមឯងតកណាពេលមុនស្លាប់ហ្នឹងទូមនោះផ្លូវចិត្តហ្នឹងអាហ្នឹងគាត់តែឆ្លើយមួយម៉ាត់ចោលអញ្ចឹងទៅចាស់ប៉ុន្តែរបៀបជួយសង្គ្រោះខ្លួនឯងអាត្មាថាកុំឲ្យលាក់និយាយប្រាប់
មិត្តភ័ក្តិបងប្អូនណាចិត្តស្និទ្ធដែលអាចឲ្យគាត់ជួយឲ្យយោបល់បានកុំគិតថាអញមិនប្រាប់ណាអញខ្លាចអត់អីកុំអ្នកណាក៏មានវិបត្តិផ្លូវចិត្តរៀងខ្លួនតិចច្រើនតាមកម្លាំងសមត្ថភាពផ្លូវចិត្តគ្រប់រៀងខ្លួនតែអញ្ចឹងប្រាប់បើថាបើធ្ងន់ធ្ងរត្រូវជួបពិគ្រោះជាមួយលោកគ្រូពេទ្យកុំខ្លាចគេថាយើងឈួតអីអានឹងរឿងសុខភាពយើងតាចាត់ទុកថាវាជាជំងឺគុណពវៀនដាសាយឬក៏គុណឈាមអញ្ចឹងទៅវិញទៅព្រោះអ្នកណាពុទ្ធលោកថាគ្មានអ្នកណាក្នុងលោកនេះដែលថាគ្មានជំងឺផ្លូវចិត្តហ្នឹងអត់មានទេលើកលែងតែព្រះអរហន្តមួយដែលអត់មានជំងឺផ្លូវចិត្តក្រៅពីនឹងពុទ្ធជនទាំងលោកទាំងប្រសក់សិតតែមានជំងឺផ្លូវចិត្តដូចគ្នាគាត់តែតិចច្រើនតាមកម្លាំងនៃការអប់រំចិត្តប៉ុណ្ណឹងឯងនឹងបើទី2បើថាមិនធ្ងន់ធ្ងរត្រូវតែជួបពិគ្រោះជាមួយលោកគ្រូពេទ្យហើយនឹងទី3រៀនធ្វើសមាធិរៀនស្ដាប់ធម៌ស្វែងយល់អំពីការពិតនៃជីវិតមិនអោបកសោបសេចក្តីទុក្ខនឹងក្នុងចិត្តនឹងយូររៀនដូចថារៀនដោះលែងខ្លួនឯងឲ្យផុតពីសេចក្តីទុក្ខអានឹងយើងអាចជួយខ្លួនឯងបានវាត្រុតដែលខ្មែរយើងជួយចិត្តនិយាយទៅចាស់ទៅប្រែទៅជាក្មេងវិញហើយជួនកាលធ្វើអីគុំត្រូវចិត្តមួម៉ៅជេរបន្តិចរឿងតាអ្នកនៅក្បែរខ្លួនអ្នកដែលហត់ហ្នឹងច្រើនតែត្រូវមាត់ជាងគេកូនចៅវាតកតងនឹងរឿងការសំឧបនិស្ស័យផ្លូវចិត្តរបស់គាត់ពីក្មេងមកបើគាត់ចូលចិត្តមួម៉ៅក្តៅក្រហាយខឹងក្រេវក្រោធច្រើនកាចអានឹងដល់ពេលចាស់ទៅអកុសលនោះវាគ្របសង្កត់ជីវិតគាត់បានពីព្រោះកាលពីនៅក្មេងយើងមានកម្លាំងមានស្មារតីទប់ទល់គ្របបានខ្លះដល់ពេលចាស់ទៅវាបើកឱកាសឲ្យអកុសលនោះសោយរាជនៅក្នុងចិត្តហ្នឹងមកអញ្ចឹងបានគាត់ចេញមកចេញយៈចេញមៀធ្វើអីក៏មិនត្រូវមួម៉ៅក្តៅក្រហាយអញ្ចឹងទៅហើយវាអាចប៉ះពាល់ដល់សតិអារម្មណ៍របស់កូនចៅដែលនៅមើលថែជាប្រចាំហ្នឹងបើកូននឹងមិនបានស្វែងយល់អំពីចិត្តសាស្ត្ររបស់មនុស្សចាស់ទេឆ្លោះគ្នាខឹងមួម៉ៅក្តៅក្រហាយកើតបាបកើតបុណ្យជាមួយគ្នាទៅបើឧទាហរណ៍ថាកូននឹងគាត់បានស្វែងយល់អំពីដំណើរនៃផ្លូវចិត្តរបស់មនុស្សចាស់ហ្នឹងក៏លែងប្រកាន់ដែរកូនខ្លះក្នុងគណៈធម្មភាពធ្លាប់ជួបពីមុនគាត់អត់ដឹងគាត់មួម៉ៅកើតទាំងជំងឺផ្លូវចិត្តកូននឹងទៅទៀតដោយសារវាក្រំគ្រារាល់ថ្ងៃគាត់ជេរគាត់ស្ដីគាត់ហើរឿងរាល់ថ្ងៃទៅវាប្រេះស្រាំផ្លូវចិត្តរបស់កូនហ្នឹងមួយចំណុចដែរអាចជួយម្ដាយឬក៏លោកឪពុកជាមនុស្សចាស់បាននោះទេថាគាត់ស្ដាប់ធម៌គាត់ធ្វើសមាធិគាត់មានការងារជាបុណ្យកុសលជាមួយនឹងមិត្តភ័ក្តិនៅវ័យគាត់ហ្នឹងគាត់ធ្វើទៅវាសบายចិត្តដែរដល់សบายចិត្តវាធ្វើឲ្យបាត់អាភាពមួម៉ៅក្តៅក្រហាយនឹងវាជំនួសដោយការដើរបន់ដើរទៀនសមាធិទៅចិត្តវាតិចវាស្ងប់វាអត់មានអារម្មណ៍នាំឲ្យគាត់មួម៉ៅទេប៉ុន្តែបើឧទាហរណ៍ថាគាត់នៅម្នាក់ឯងឯកាអត់មានអ្នកប្រស្រ័យតាក់ទងធ្វើបន់ធ្វើទៀនអីអានឹងអាចគ្រោះថ្នាក់ដោយសារវាអត់មានអីជំនួសអាភាពមួម៉ៅហ្នឹងវាគ្របវាចូលមករហូតចឹងទៅអញ្ចឹងបើជាពុកម្ដាយក៏គួរមានឱកាសបំពេញបុណ្យកុសលចម្រើនសតិស្មារតីស្ដាប់ធម៌ធ្វើសមាធិកុំដូចថាគិតតែពីមួម៉ៅក្តៅក្រហាយទាស់នឹងរឿងខាងក្រៅនឹងកូននឹងចៅយូរកាកូននៅក្បែរហ្នឹងត្រូវជាងគេកូននៅឆ្ងាយគេអត់សូវនៅក្បែរគេអត់សូវខុសហើយគេមកម្ដងត្រូវយ៉ាងតែអានឹងតើយើងញាតិញោមហ៊ានដែរមិនអាចថាអញម៉ែអញធ្វើអីក៏បានទៅវាក្តៅទាំងអស់គ្នាក្តៅទាំងយើងជាម្ដាយក្តៅទាំងកូននៅក្បែរហ្នឹង
hay con trái của vua đây mà nụ chán ta pe có miền vây chả tới phơi chất nó hiện thị trường phơi phèn đòn đạp mua màu chỉ tụ tới thị trường nó bơ nè là để bàn ở rùm chất lọ vì mình tới mình xây chìa thun ngô khang pe gì nhưng cái nào mà bị lượt bị chỉ ta mà nhưng cái nào nó có lọp chỉ nè buồn nè riêng nó chẳng có cha tới có thầm đa có thứ bon thứ tiền đa thứ sla thứ pleu thứ ấy càng nghe bon vào qua đó vùng sâu miền hưởng nôm ở cái hài vậy nên bờ dương mình che đồ à ròm nôm ở cái chặt bon đấy vì cái hài chẳng toàn là tiền nè mà đài rồi có bục có riêng thô tiền cô nó có xoay vô bị chết xa bỏ nổi chắc từ việc sự miền bạp tiền này mà đái tiền cô nó bùm ra đòi sự đầy xa lánh nên có bạn bon trà phiệp miền ban hư ha ở cha bà dương nó ai chia tí tăng này cả chân này nên tiền nè đợt tây nghe chứ với pro mình được cục kia khi mình chết ta sẽ bài chết nâng sẽ đây sọc phiệp miền bàn ở bà dương cục kia thì miền nè khác khi mình bình chết hơi đời xa của so là miền được không chết kế nữa thôi cái tua chết vậy để dương miền nè hơi để dương bằng hai bằng uột bằng ó nó có đôi chất lốp hẹ miền nè nó không luôn trong ở cái đăng trong ở cái score chẳng tới không này chia sẻ mạnh chút ta nói cái miền cái bằng hai chẳng ấy bên được không này thua là bỏ tầng ó nâng cả một con tầng ó nâng lục điệp thiệp đôi chia đồng sạch chẳng để cái việc tam chắc si khục kia chẳng tới chẳng viên nom ở miền hưởng nom ở cao chân này ở của bê kha bậc cách bậc khôi bậc lư thôi ở bằng áp bằng ao cái điều nè đó tây chẳng thực tiết của miền này chẳng không cả bằng hai drop là bỏ nắng cô bị dạy nên bị pru chia vượt mục phí về ai thừa cái bài chất chỉ mùi của miền về ai thừa cái chân này nên ti khăn nắng của miền hãy dương cô bằng cao tùm lọp mũi bằng tùm lọp bằng uột bằng ó miền chặt đục hệ chuột chùm bẹ nâng ao kỹ đằng chắc man chỉ này không thố lục tiên ở dương chê đi tháp pra drop rồi bỏ để miền nắng ở bàn chia bị giàu sầm hẹp nè đợt tấy chỉ bon có so sầm hẹp khuôn dương đôi chia anh ta bình được cái sẽ thay niềng visa khả chỉ sẽ thay men phân tế lục bàn thường bơi chỉ bị giỏi đó sừng cung chiết bỏ lục sớm mấy nút nâng sừng cung sa na miền vọt aram và song nâng cách càng nghề thọ một tiền ấy xem từ tiền đòi drop sầm bát đầy lục miền rồi hốt đó đại bát thọ miền sau để lục kết tha anh chỉ sẽ đại phèn đây phần này thừa tiến tranh anh ta bình được cái xe thầy vậy chẳng bầu ôn nhiệt nhôm trong ở nước cu picha nà đấy tha cun tầm lại bà dương viên ở khẳng khăn luôn sẽ cái đây sọc sẽ cái đây túc nó viên ở khăn chất bà dương vì thầm đá vì trời sài nâng drop sầm bát nâng cách dù cái mua nâng vấn đề mình ai bưng sẽ cái đây sọc bà dương bưng từ lừa bỏ tặng on nâng tặng sòng bà này hai bên nâng không thua lục chặt tục tặng o ròm tặng o nâng chia ròm bỏ cả một cuốn nâng mền sầm hẹp từ hướng xây phó từng hướng tặng o ở vậy để vì cho lòng cắt một tam phần này thì chị muốn đạt cái chất hay vì chỉ tí tăng này ca chộp chụp bẹ nó lộ hai thà chỉ ca một cồn hay
ធ្វើឲ្យយើងវិវក់វិលវល់ជាប់ជំពាក់ចង់តែបានហើយគេក៏ចង់បានយើងក៏ចង់បានហើយជាហេតុនាំឲ្យមានចំនួនគ្នានៅក្នុងសង្គមបណ្ណាំងប្រជែងគ្នានឹងឯងអញ្ចឹងតើយើងប្រើដោយប្រុងប្រយ័ត្នទទួលយកដោយសតិស្មារតីកុំគ្រាន់តែចង់ពង្អួតបង្អបបង្ហាញហើយធ្វើឲ្យយើងវិវក់ជាប់ជំពាក់នឹងការសរសើរលើកជើងហើយអាចជាទីតាំងនៃការចំណាយនន្ទានៃអ្នកដទៃអញ្ចឹងយើងប្រើប្រាស់ទ្រព្យសម្បត្តិរបស់របរហ្នឹងដើម្បីឲ្យបានជាប្រយោជន៍ដល់ខ្លួនយើងផងគ្រួសារផងសង្គមផងជាបុណ្យកុសលសម្រាប់ក្នុងជីវិតរបស់យើងក្នុងចិត្តរបស់យើងផងបើចំពោះជីវិតជាព្រះសង្ឃវិញព្រះអង្គឲ្យប្រយ័ត្នប្រយែងណារឿងប្រើប្រាស់របស់របរអីសពគ្រប់ទាំងអស់ឲ្យចេះពិចារណាឲ្យចេះថ្លឹងថ្លែងឲ្យចេះប្រើឲ្យល្មមប្រមាណហើយប្រាប់ទៀតថាប្រើនឹងមិនមែនដើម្បីពង្អួតបង្អបង្ហោះបង្ហើបង្ហាញសាច់ជូនអ្នកស្រុកអីទេនឹងនៅក្នុងបច្ចវេកនវិធីដែលព្រះអង្គសម្ដែងអញ្ចឹងយើងគួរសង្រួមកន្លែងហ្នឹងដើម្បីសង្រួមចិត្តរបស់យើងផងហើយដើម្បីឲ្យអ្នកដតីនឹងកុំឲ្យគ្នាកើតបាបដោយសាររបស់នឹងផងយើងរៀនប្រើទ្រព្យដែលជាបុណ្យរបស់យើងដោយសតិបញ្ញាស្មារតីប្រើទ្រព្យដែលជាបុណ្យចាស់ហ្នឹងបង្កើតបុណ្យថ្មីបន្តទៅទៀតជាអរិយទ្រព្យជាប់នៅក្នុងចិត្តជាប្រយោជន៍ទៅក្នុងអនាគតជាតិអនុមោទនាបើនិយាយពីសេចក្តីទុក្ខផ្លូវចិត្តវិញជាពុទ្ធជននឹងអ្នកណាក៏មានដែរគាត់ណាតិចច្រើនតាមកម្រិតនៃបញ្ញាស្មារតីយល់ដឹងអំពីដំណើរនៃជីវិតនឹងបើបុគ្គលនឹងច្រើនដោយអកុសលមួម៉ៅខឹងជាប់ជំពាក់លោភលន់ច្រើនអានឹងកើតទុកច្រើនហើយពីព្រោះអកុសលហ្នឹងវាជាថ្នាំពឹសវាជាមេរោគវាមករំខានផ្លូវចិត្តឲ្យយើងនឹងញាប់ញ័រឧទាហរណ៍ថាយើងចំណែនយើងកំណាញ់យើងស្អប់យើងគុំអានឹងដូចភ្លើងធូបនោះវាមកអុចវាមកអុចចិត្តយើងឈិតឲ្យយើងក្តៅអ្នកខ្លះរហូតដល់ដេកមិនលក់បក់មិនលហើយហូបបាយមិនឆ្ងាញ់ខ្វល់ខ្វាយដល់អញ្ចឹងវាអត់បានសុខទេការជាប់ជំពាក់ប្រាថ្នាហួសពីសមត្ថភាពហ្នឹងក៏នាំឲ្យកើតទុក្ខដែរឧបមាថាយើងរកបានប៉ុណ្ណឹងសមត្ថភាពយើងផឹងអស់ហើយបាន10000ហ្នឹងប៉ុន្តែវាលោភវាលន់វាកុហកកាហាយប្រៀបធៀបឃើញគេបាន1លានទៅវាដេកអត់លក់បដោយនិយាយអញ្ចឹងមិនមែនថាហាមឃាត់មិនឲ្យប្រឹងទេប្រឹងនៅតែប្រឹងប៉ុន្តែតើមានសន្តោសៈក្នុងធម៌ថាឲ្យចេះពេញចិត្តនឹងសមត្ថភាពដែលខ្លួនអាចរកបានប្រឹងនៅតែប្រឹងប៉ុន្តែខ្ញុំប្រឹងអស់ហើយសមត្ថភាពខ្ញុំប៉ុណ្ណឹងសบายចិត្តនឹងអ្វីដែលខ្លួនរកបានហើយហ្នឹងបានវាស្រាលវាអត់កើតទុក្ខជួនកាលអ្នកខ្លះរកបានហើយនៅតែកើតទុក្ខអញ្ចឹងបើពុទ្ធព្រះអង្គចាត់ទុកថាយើងនៅក្រដដែលឯងបើទោះជារកបានច្រើនពួកយើងវាខ្វល់វាខ្វាយវាពិបាកវាមូវាម៉ៅអញ្ចឹងការដែលចេះពយល់ខ្លួនឯងរកបានច្រើនចាត់ទុកថាបុណ្យយើងច្រើនយើងសប្បាយចិត្តនឹងអ្វីដែលយើងរកបានច្រើននឹងទៅហើយរកបានល្មមអានឹងខ្ញុំប្រឹងអស់សមត្ថភាពហើយអស់ពីសមត្ថភាពខ្ញុំប៉ុណ្ណឹងអញ្ចឹងសប្បាយចិត្តតែបុណ្យខ្ញុំសំពាយខ្ញុំមានប៉ុណ្ណឹងមកបើរកបានតិចអានឹងនៅតែប្រឹងនៅតែតស៊ូអញ្ចឹងដើម្បីជីវភាព
ប៉ុន្តែត្រូវកំណត់ដឹងថាមនុស្សវាមានវាសនាផ្សេងគ្នាមិនអាចទៅដេកចំណែនគេចំណែនបងចំណែនប្អូនអ្នកខ្លះដូចគ្រួសារគេផ្សេងបងប្អូនគេផ្សេងគេរកស៊ីបានមានឯងវាអន់ជាងគេដេកក្តៅក្រហាយចំណែនគេរករឿងម៉ែរករឿងឪអីអញ្ចឹងតែក៏មានដែរអញ្ចឹងអកុសលហ្នឹងវាមកអុចយើងមិនឲ្យយើងបានសុខទេតែកាលណាយើងមានអកុសលនឹងច្រើនអាហ្នឹងកើតទុកច្រើនហើយអញ្ចឹងវាតតែយើងព្យាយាមចម្រើននៅធាតុល្អនៅក្នុងចិត្តឧទាហរណ៍ថាការចេះចែកម្លែកតិចច្រើនក៏ដោយមានតិចចែកតាមតិចមានច្រើនចែកតាមច្រើនទឹកចិត្តមេត្តាហ្នឹងវាដូចជាទឹកសន្សើមឬក៏ការប្រោះព្រំផ្កាប្រោះព្រំដើមឈើនឹងឲ្យវាស្រស់ចឹងទឹកចិត្តល្អបន្តិចហ្នឹងក៏ដោយការនិយាយដោយចិត្តមេត្តាការជួយពយល់ឲ្យគេបានសុខបង្ហាញផ្លូវឲ្យគេបានចម្រើនសេចក្តីល្អតាមវាចាហ្នឹងវាសប្បាយចិត្តឃើញគេសុខឃើញគេល្អទៅចិត្តហ្នឹងមានសមាធិយល់ត្រូវមិនទៅប្រកាន់ចំណែនគុំគួនស្អប់គេអីទេអប់រំចិត្តខ្លួនឯងហ្នឹងឲ្យស្ថិតនៅក្នុងកុសលធម៌ស្ថិតនៅក្នុងសមាធិទៅនឹកឃើញថាហ្នឹងហើយជីវិតហ្នឹងវាមានហេតុវាមានផលហើយយើងប្រឹងប្រែងបានប៉ុណ្ណាផលវាបានប៉ុណ្ណឹងដែរវាអត់អាចយើងធ្វើស្រែ1ហិកតាតែប្រអង្គុយចង់បានផល20តើនវាអត់បានទេអញ្ចឹងហ្នឹងឯងមានសមាធិជឿលើហេតុផលហ្នឹងអញ្ចឹងវាអត់កើតទុកថាមិនអញ្ចឹងឯអត់ទេសមាធិអង្គធម៌បានដល់បញ្ញាសំដៅទៅលើបញ្ញាហ្នឹងឯងដឹងថាអូអ្វីវាសិតតែមានហេតុអ្វីកើតឡើងមិនមែនអត់ហេតុទេអញ្ចឹងវាមានហេតុគ្រប់គ្រាន់ហើយរឿងល្អក្តីរឿងអាក្រក់ក្តីសុទ្ធតែមានហេតុរបស់វានៅពីក្រោយហើយអញ្ចឹងពេលជួបរឿងល្អមិនជួពេកទេកំណត់ដឹងថាអូអាហ្នឹងជាផលបុណ្យជាផលនៃការព្យាយាមរបស់យើងបើរឿងមិនល្អកើតឡើងហ្នឹងឯងកំណត់ដឹងហ្មងក្នុងអភិធម្មនិយាយថាអកុសលវិបាកឃើញរូបមិនល្អស្ដាប់ឮសំឡេងមិនពីរោះគេជេរគេនិយាយដើមអេចអូចអីចឹងទៅជាអកុសលវិបាកហ្មងអាហ្នឹងគឺសច្ចធម៌ជាផលនៃបាបចឹងហ្មងចឹងវាអត់ទៅកើតទុកទូមនោះនឹងរឿងនឹងពេកទេពីព្រោះកំណត់ដឹងថាវាមានហេតុវាមានអកុសលណាមួយវាដែលយើងធ្លាប់ធ្វើមកវានាំឲ្យកើតទៅជាអកុសលវិបាកផលនៃបាបហ្នឹងផលនៃបាបដែលយើងបានធ្វើហ្នឹងហើយអញ្ចឹងហើយក៏ហើយកំណត់ដឹងសង្ខារទាំងឡាយកើតហើយរលត់ទៅវិញគេនិយាយហើយចប់អាលុតឈឹងបាត់ហើយបើអ្នកដែលមានបញ្ញាគេមិនសូវយកពាក្យហ្នឹងមកអង្គុយកើតទុកក្តៅក្រហល់កាហាយមួយខែពីរខែទេគេកំណត់ដឹងថាអូអកុសលហ្នឹងកើតមកផ្លែតនិយាយចប់បាត់ហើយប៉ុន្តែអ្នកដែលខ្វះបញ្ញាហ្នឹងច្រើនតែកើតទុកដោយសាររឿងមិនល្អដែលកើតឡើងដោយសារមិនយល់អញ្ចឹងបាបចាស់ឲ្យផលផងខ្វះបញ្ញាបង្កើតបាបថ្មីអាមួម៉ៅអាចចងគំនុំអាគុំគួនហ្នឹងអាហ្នឹងជាបាបថ្មីហើយអញ្ចឹងហ៊ានតម្លាក់អាហ្នឹងមានបញ្ញាសំនៅការយល់ដឹងពីដំណើរនៃធម្មជាតិអប់រំចិត្តរឿយទៅអាហ្នឹងបានយើងបន្ថយអាធាតុពុលនឹងមេរោគហ្នឹងហើយបន្ថែមធាតុល្អជាកុសលធម៌ហ្នឹងរឿយទៅមានខន្តីមានអត់ធន់មានបញ្ញាកំណត់ដឹងអំពីដំណើរនៃសង្ខារកើតរលត់មិនប្រកាន់មិនហួងហែងមានក៏ទទួលថាវាជាផលនៃបុណ្យទៅមិនវាត្រូវបាត់វាត្រូវបង់វិញគិតថាវាជាសង្ខារធម៌វាប្រែប្រួលអញ្ចឹងវាអត់ទៀងវាអត់ទាត់ទេ
anh vừa đôi upama đôi ta chỉ kiến vừa nơi prey vì che đấy vừa prey vừa rồi luật đấy pre tích về lưng nghĩa của lịch từ anh xong khá nơi pe miền hạt chạy cục khoản bon miến dương nơi miền chỉ vật trọp dương nơi rô bàn đập pe bon vực sao tới rô về bản tích tới pe là bon tới là bo nó có với trức hạt long trồng từ ấy dương to là riêng từ tua school thằng năng ấy chỉ vật ứng viên trắng tướp dương ái sầm rùa play chất mình ao cả tục khang bàn hay bây giờ nơi ta mua mau đã cả hai cung cuốn đôi ta chụp chụp bẹ hung hay bậc can thà sẽ thở tập ban tam anh chọn nó cả tục khang ấy bùi sẽ nó viên mình ái tam chất dương chọn là hồ tê bởi dương khoa nơi bốn nó khoa hai tới vì ở bà này về tòa miền hai cục còn bàn một tuần này miền nhiệt nhôm khá tứ thật quật khoai rùi bờ ròm pi nẹt đầu tây hù hại pết quật phịch sành phịch dưới chất tục đạ thải xa khuôn ai tới chiều đây mình lụa mua mau khoai khuôn ai nè support support cream crom vậy nó mà này thà mình khoa bị nẹt ở tây nào ngọt tới mẹ nó bên này nó không Phật giáo sầm đại vì cái đây sẽ lánh mấy tạp hiểu về nè nó cứ từ bốn lái bắt đầu trên pi sẽ lánh khuôn ai vừa ở khuôn ai nó rừng bắn sải vừa ở miền lùm nâng rừng móm hay dương chui chuồng nè đất tây vậy bàn rừng móm đài dương sai sẽ cái đây sẽ lạnh nâng ơi nè đất tây dương miền cả Upama nó còn thó lục và việc thả ta năng Upama cắt phá giờ khuôn ai chịu Upama thì dương chọn bàn sóc dương chọn bàn cà sẽ lạnh rộp án kia cục cái nít của chọn bàn sóc chọn bàn cà sẽ lạnh rộp án chân xôm ở nhóm bàn sóc rùi phọt bị túc xôm ơi sọp sạt tầng bàn sóc rùi phọt bị túc thì chẳng như bàn sóc tầng ở khăn vấn đề mà trọp chua cái lò máu mình nhiệt nhôm khác qua cái tập bị bùi bờ rom hot nơi rương nè đồ tây vuông lá và đào chất và đào ở rom nắng từ can rương đồ tây nông trơn bể hai phịch rẽ xa chất khuôn ấy ở nơi nông phép thì chạy từ chung cổ so là thò về tới chia rương bùi từ rương bùi bà rõm hô hát ở nắng nơi nông ạ cổ so rồi vừa rồi vì hai nắng ấy để thừa ấy chất bà dưỡng vì tích tòm chẳng tờ lọc một vinh thà dừng nơi tìm biên sẽ đây sẽ lánh mê tá cả rồi ná hai cô miền đây sẽ bài đi được về để kịp bàn sóc hay có thể miền UPK mùi tiết tha mình ai dương miền sẽ mặt tiếp từ chui bộ cô nâng bàn cục khnia rồi có dương mình ai bậc cọp tha nè nâng thở tại chẳng cu trơ từ tạm phơi đi tạm đại dương chọn này vì ai tại chẳng tôi là miền Tây nhà mới cùng nọt đằng tha sạt luộc nướng miền sầm pi cam riêng luôn dương chui đào thực chất meta cả rồi ná và đây dương mình ai từ tua rong cam chùm đua kề bà nên nhá na vừa cam nhá đúng từ tua
dương ở ai từ triệt tre hưởng cầm lăng cam nâng bà nè không thua lục xâm đại ta nó thể cầm măng xâm măng bật lèng cầm lăng ở vậy mà nâng cầm lăng cam mình miền này chúng cái dương chọn chui bộ cô nâng dương phẳng phèn bị lật phía bên này có đối thoại miền bon nâng trâu từ tu chùm nuôi nâng trong cái nào thà phía lọp chuột chẳng không chui không này không nôm ao từ rô pet rô mô để lo để thấy có chọn để trong khối của thác đọc quạt về nhà nâng thợ miền UPK cho đây thà nâng sạch lô miền cầm chưa được bọc luôn chân dương mình ai từ bọc hòm rương nâng ở tam chặt dương bàn cục rương bàn này chân dương áp sơ ngôn đấy bị bùa tất cả này dương vô rõm nè đồ tây để cục bùng ở cả tục nâng màu tục nông chặt dương cả nà nâng trời gây nông cả ná nó khơi kỳ cả tục của ba dương miền chặt chui sừng cua bắt đấy vì ai chia phải cháy nom ở cả tôm mà nó tô xạ hay tô xạ tôm mà nó nâng vì chỉ phượng ở dương chít ở dương khoai mua mau của mạ chất hà nâng tới chia nom ở dương khoai từ vịnh dân chuối đòi cả rồi ná bắt nó thở tầm miến bà nhà tới cho mùi tụp scat cầm ao chặt nâng về buộc cái chỗ hay bậc hòm ở rương nâng tam chặt dưới bậc hòm ở kia nâng đôi giường nâng mình ai bậc hòm bà này chân dương riêng prom hay dương nơi tè bậc to meta sẽ đây xả lánh ca dịch chất tục bạ ca chui sừng cua bắt nó thở ôm cho mùi nâng OPK bà nhà nâng tới cho mùi phong tự dương mình khoai chặt hù hại về bà kịch bì cả lụm bạ với mẹ miền hương thở đã sẽ hiện luôn chẳng bị khai chứ mình ai sân khâm thật kỳ màu chui dương cục hương ở dương bất tục bất đại bà nhà dương từ lừa kì cục bể là nâng cái cục bạ cái thở miền hương bỏ cái thở đã sẽ ai đại chân dương hiện sang cầm lăng cài cầm lăng chất cầm lăng bánh nhá đập bay bị cho một đo xe nâng hương đây cả lại nông chịu vật bỏ dương hiện tu score tha cả máu về tay tầm miền bánh hà chẳng về khá hương khác hú bị cả màn bỏ dương mình được khác dương túc chặt hỏi bài tới chia xì đuổi hú chặt á thì dương thọp chui dương túc chặt mà nổi nâng bài tới chia bọt bài tới chia bọc phè ấy chẳng tới chẳng dương miền cầm lăng sẽ tệ bên nhà đầm bay đo xe bên nhà plei chặt bà dương nghèo cả lớn dương đo xe ấy đó prang ở pi smart phiếp hỏi hiện cầm nọt đằng tha vừa mình ai bạn ấy đôi chặt dương trong cục hưởng bàn này về khá việc bàn tạm dương chón về khá việc mình bàn này chân dương mình ai tiêm tia tha ôi thời tập bạn đôi nhom thà chẳng nhom kịch chẳng bờ dương chọn chẳng về việc mình bán về cài tục à hay rướng về
mình ai tam chặt dương trong cục bê cục về lìa từ bờ miền hai cục khoán hướng nâng với ban sầm nhảy tới Obama đôi dương đam sờ sẻ chẳng bị bày khái với ban Paul bên vì dương đam sờ ngún dương ở ai bậc khom thà bày khái nó người ban Paul màu màu chấm chọn bàn nâng vì ở bàn này giờ nó chỉ vật nâng vì sài hai bảo vì bờ hai nâng cục khoán hai nâng lõ Paul nó có bàn lõ bờ hai nâng mình lõ tê hai tiếng bạch bón tiếng tây tạ vì mình lõ chẳng biết thở tu Paul mình lõ chu bánh hà giờ mẹ để miền bánh nhá nó mình chơi chia tục tôm nó clean khuôn là sạch đại tam phơi chặt nâng khang pê chê chỉ thôi chôn nâng về tayแต่ป่าตึงกิจโลกทัวnângคลายป่านนี้เบอเนี่ยnâng bàn sân xómสเตปญญาสมาร์ทได้ทึกก็มันกวงเกือครั้งได้อาจเมียนสมรรถภาพเลือกครูนไอมาวิ่งตุบครูนไอหรือก็บานกำลังในกัลยาณมิตรช่วยสระสรองตลอดมาวิ่งมางี้บานตลอดมาวิ่งเป็นเบิกขวาสเตปัญญาสมาได้ตุนละเวลวะเตอันนั้นวิบากเนี่ยโดยไตสรองเอาไปป่วยยืงเวทตุนครูนโดยขวาในสเตปัญญากำหนดดังท่าเอาไว้เวียเมียนไฮต์ตัววิบานสมัยบวิขวาไฮต์วิอัตตนบานเนี่ยยังโชว์เลยไฮต์พอลมุยกำหนดดังยังมันอาจดังถ้ายังทลอบเธอไอบีมนเมาไออัตแต่เฉียดโดยเปรสมาสัมปที่เป็นยังดังทับยังขบขึ้นเนี่ยทางอสัตโลกนั่งเมียนกรรมเจียเนี่ยจุมรุนเนี่ยครับกรรมละอเฉินก็บานศกเฉินเนี่ยกรรมมันเซอร์ละอเฉินก็เมียนปัญหาเฉินยังเมียนสถีชื่อเจาะอย่างเต้ยังอัดยมสาวเบาคลุนไม่จังไอ้อัดได้ไปพูดกำหนดดังฐานนั่งเวียนให้บ่าววิไอ้บานวิจัยมาพาจังยังเมียนแต่ดอกเสียให้เติมมุกทิศพังเพื่อละอที่เต้มันกระตุกคลังเปจุปูเรืองหนึ่งไอ้ปูเรืองนั่งวิชีพาเลยบัดเถอกายให้เวียนเนี่ยอำเภอตรงเบอร์เปียสมใดจัดกำหนดบ่ายเยอะเนี่ยนั่งเถอกายให้กายนั่งกายบานกรรมปัจจุบันเทียกรรมอะไรแต่มันไอ้กายบานเนี่ยจริงๆไอ้เมียนสมรรถภาพไปยูโรครูนไอ้จังแต่ยืมมันใส่กายตกคลางไงโดยซายังอดบันเอารุมจัดเหียงครูนอย่างที่จุงก้าถือกามือคณียิมด่าคณีจังปันแน่ขนมจัดนั้นมันสบายจัดคณีมาเนี่ยปนังประเจงโยเพียบอุกไปจึงอาจโหดเอาไปครับประกาศประโคยตลอดตะลันถึงไม่จะเอาตาครูนไอก่อนมาภาษาจังเตอร์วิทย์ผู้เอ้ยการเงินวิมันลูนเติมมุกมันสหการนี้มันพอเราทำลายไอ้นี้มันช่วยชุมเชงนี้เวทเตอร์เชียสกอตมวยดอกใบไอ้บานกปูมวยบอยการเงินนั้นวิทย์ผู้เอ้ยจึงอีจึงออตั้งใจให้มันจุ่มราเอินเติมมุกให้จังบานสถานพิพิธจัดบ่
បុគ្គលិកអ្នកធ្វើការងារនឹងមានឥទ្ធិពលខ្លាំងទៅលើលទ្ធផលសម្រេចរបស់ស្ថាប័នរួមទាំងមូលបើទាំងអស់គ្នាសហការគ្នាអត់ឱនស្រឡាញ់យោគយល់ផ្ដល់តម្លៃផ្ដល់ការលើកទឹកចិត្តហើយជួយជុំជែងគ្នាមិនខ្លាចអ្នកណាគ្រាន់បើជាងអ្នកណាតាមសមត្ថភាពរៀងខ្លួនអញ្ចឹងទៅណាពីព្រោះយើងក៏មិនចេះអីទាំងអស់គេក៏មិនចេះអីទាំងអស់អញ្ចឹងយើងត្រូវពឹងអាស្រ័យគ្នាទៅវិញទៅមកហើយយើងផ្ដល់ភាពសំខាន់នឹងដល់គ្នាទៅវិញទៅមកតាមចំណេះដឹងជំនាញរៀងខ្លួនទៅអ្នក cleaner គេមានភាពសំខាន់ខាង cleaner ទៅអ្នកនៅ office មានភាពសំខាន់រៀងខ្លួនទៅចិត្តរបស់យើងវាទលាយដែលអញ្ចឹងយើងអត់អោបកសោបយកទាំងអស់ហើយប៉ុន្តែមនុស្សយើងវាសារធាតុមិនបានអប់រំពីកំណើតអកុសលហ្នឹងវាប្រទាញធ្វើម៉េចគៀងកឲ្យមកតែខ្លួនឯងតែមួយកដោបទៅហែកទៅពុនទៅហើយគ្រប់គ្នាសិតតែចង់កដោបចង់ហែកចង់ពុនអញ្ចឹងឆ្លោះគ្នាហើយមិនបានសុខហើយមិនបានសុខទាំងសងខាងមិនបានសុខទាំងយើងមិនបានសុខទាំងអស់គ្នាហើយស្ថាប័នហ្នឹងអត់អាចរីកចម្រើនទៅមុខដោយសារយើងអ្នកជ្រងស្ថាប័នហ្នឹងវាសំពីងសំពងដោយភាពសៅមងអកុសលជាតិពុលនៅក្នុងចិត្តហ្នឹងអញ្ចឹងបានជាអ្នកដែលមានចិត្តដែលថ្លាស្អាតស្រាលពីអកុសលហ្នឹងទើបអាចធ្វើជាមេដឹកនាំគេទើបអាចជ្រងស្ថាប័នហ្នឹងឲ្យខ្ពង់ខ្ពស់ទៅបានតលអ្នកនឹងស្រាលពីរឿងដូចថាការប្រកាន់ជាប់ជំពាក់អាណេញអាណោងច្រើនហ្នឹងលក្ខណៈសម្បត្តិរបស់គាត់នឹងទើបអាចជ្រងទើបធ្វើឲ្យកន្លែងនឹងបានរួបរួមគ្នាហើយចម្រើនទៅមុខបានហើយវាតលឲ្យទាំងអស់គ្នានឹងឯងរៀនទម្លាក់នៅភាពសៅមងទាំងអស់នឹងចេញពីសន្តានចិត្តអានឹងទើបយើងអាចរកសេចក្តីសុខផ្ទាល់ខ្លួនយើងផងពីព្រោះយើងគ្រប់គ្រងខ្លួនឯងបានក្នុងភាសាបច្ចេកទេសអ្នកស្រាវជ្រាវអាមេរិកាំងគេប្រើពាក្យ self management ឬក៏ self regulation អីចឹងទៅការចេះគ្រប់គ្រងខ្លួនឯងបានហើយមានគុណវុឌ្ឍិលក្ខណៈសម្បត្តិពិសេសដើម្បីបានជោគជ័យក្នុងជីវិតហ្នឹងគឺត្រូវតែមានទំនាក់ទំនងល្អជាមួយអ្នកដទៃដោយចេះស្វែងយល់អំពីតម្រូវការអំពីចំណង់ចំណូលចិត្តអំពីភាពសំខាន់ហើយនឹងបញ្ហាដែលគាត់មានក្នុងជីវិតហ្នឹងយើងមានចិត្តករុណាបើភាសាអង់គ្លេសហៅ empathy ហ្នឹងដូចថាឲ្យយើងចេះយកចិត្តរបស់យើងហ្នឹងទៅស្វែងយល់ពីបញ្ហាជីវិតរបស់គាត់អញ្ចឹងយើងអត់ប្រកាន់ច្រើនយើងអត់ប្រទាញយកតែខ្លួនឯងត្រូវទេអញ្ចឹងវាត្រូវតែមានជំនាញមួយគ្រប់គ្រងខ្លួនឯង self management ឬក៏ self regulation ហ្នឹងហើយនឹងត្រូវមានជំនាញមួយទៀតចាំបាច់សំខាន់មិនអាចខ្វះបានហ្នឹងគឺត្រូវទំនាក់ទំនងល្អជាមួយអ្នកដទៃហ្នឹងដែលនៅក្នុងធម៌លោកឲ្យតម្លៃទៅលើជាមនុស្សមានសិលមនុស្សមានសិលហ្នឹងគឺសំដៅទៅលើមនុស្សដែលមិនធ្វើឲ្យប៉ះពាល់អ្នកដទៃហើយមានចរិតលក្ខណៈមានការប្រើប្រាស់កាយវាចាសមរម្យត្រឹមត្រូវចេះដឹងទៀបខ្ពស់សមរម្យមិនចងេងចងាងមិនដូចថាក្អឺតក្តោមអាហ្នឹងមនុស្សហ្នឹងជាមនុស្សមានសិលហើយអាហ្នឹងចម្រើនណាស់បើក្នុងលោកខាងលិចគេនិយាយឲ្យតម្លៃទៅលើដោយសារជីវិតរបស់យើងវាមិនទៀងអញ្ចឹងពេលខ្លះយើងត្រូវបាត់បង់ញាតិមិត្តបងប្អូនជាទីស្រឡាញ់ហ្នឹងដោយមិនបានព្រៀងទុកមុន
ហើយពេលខ្លះយើងទទួលយកអត់បានវាលឿនពេកយើងអត់ទាន់បានមើលថែគាត់ត្រឹមត្រូវអីចឹងទៅប៉ណ្ណឹងសង្ខារនោះវាមិនតាមការចង់បានរបស់យើងពេលណាវាអស់ហេតុបច្ច័យក៏ត្រូវរលត់ដូចជាគៀងវាអស់ប្រេងក៏រលត់ទៅយ៉ាងណាជីវិតរបស់យើងនឹងពេលណាកម្មវាអស់ទៅជីវិតនឹងក៏រលត់ទៅដែរអញ្ចឹងបានជានៅក្នុងធម៌បើវាយើងត្រូវព្រាត់ប្រាសបែកបាក់គ្នាអញ្ចឹងបើយើងយំសោកទៅជាបុគ្គលជនវានៅការយំសោកហ្នឹងយើងខាត់បានហើយប៉ុន្តែព្រះអង្គឲ្យយើងធ្វើសកម្មភាពល្អបុណ្យកុសលជំនួសវិញឧទាហរណ៍ថានិមន្តព្រះសង្ឃទទួលចង្ហាន់ឲ្យវាច្រើនថ្ងៃទៅដល់ពីថ្ងៃស្លាប់រហូតដល់7ថ្ងៃទៅហើយដល់ទៅមុខទៀតទៅក៏ធ្វើជារៀងរាល់ពេលតាមដែលយើងអាចធ្វើទៅបានណាអញ្ចឹងនៅពេលដែលយើងនឹកគាត់យើងបានដូចថាកក់ក្ដៅក្នុងចិត្តថាយើងបានធ្វើកិច្ចនឹងជូនគាត់ហើយអញ្ចឹងជំនួសដោយការយំសោកសោកសង្រេងហ្នឹងទៅជាកិច្ចបុណ្យកុសលយើងក៏ដូចថាសប្បាយចិត្តខ្លួនយើងហើយយើងតាំងចិត្តឧទ្ទិសបុណ្យកុសលហ្នឹងជូនដល់អ្នកដែលស្លាប់ទៅអញ្ចឹងវាបានទាំងសងខាងប៉ុន្តែយើងមិនងាយថានឹងទៅហាមឃាត់ចិត្តថាមិនឲ្យយំអីហ្នឹងជាបុគ្គលជនវានៅមានទោសៈទាស់នឹងអារម្មណ៍ហ្នឹងមិនចង់ឲ្យអញ្ចឹងប៉ុន្តែតើយើងមានសតិបញ្ញាស្មារតីហ្នឹងពន្យល់ខ្លួនឯងប្រាប់ថានឹងសង្ខារវាត្រូវដល់ពេលរលត់ទៅឧបមាដូចជាស្លឹកឈើទុំក៏ត្រូវជ្រុះទៅថ្ងៃពេលល្ងាចក៏លិចទៅមិនអាចហាមឃាត់បានទេហើយសត្វលោកនឹងប្រព្រឹត្តទៅតាមកម្លាំងកម្មរបស់ខ្លួនកម្មមុណាវត្តតិលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនអញ្ចឹងកិច្ចដែលយើងអាចធ្វើបានមានតែយើងធ្វើតក្កិណានុបទាននឹងឯងហើយក្នុងកលៈទេសៈនៃកូវីដនេះពេលខ្លះកូនចៅក៏ជាប់ក្នុងចតារិស័កមិនបានធ្វើកិច្ចជូនអ្នកមានគុណអីបានត្រឹមត្រូវប៉ុន្តែយើងអាចនឹងឲ្យញាតិមិត្តណាដែលមិនជាប់ជំពាក់នឹងការចតារិស័កនឹងធ្វើកិច្ចឧទ្ទិសជូនទៅប្រហែលថ្ងៃប្រហែលពេលចឹងទៅហើយដល់ពេលយើងរួចមកចាំយើងធ្វើបុណ្យកុសលនឹងឲ្យពេញដៃពេញជើងហើយយើងក៏មិនអាចអង្គុយបន្ទោសខ្លួនឯងថាបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីអាហ្នឹងយើងបន្ទោសទៅវាអត់បានអីទេពីព្រោះសង្ខារហ្នឹងណាសង្ខារហ្នឹងវាអត់អាចស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងទេដែលលោកហៅថាជាអនត្តាហ្នឹងអញ្ចឹងយើងរក្សាសុខភាពខ្លួនឯងរក្សាចិត្តខ្លួនឯងហើយយើងព្យាយាមធ្វើអំពើល្អដើម្បីបានជាប្រយោជន៍ដល់គាត់អានឹងតាមក្នុងពុទ្ធសាសនាហ្នឹងគឺត្រូវធ្វើតក្កិណានុបទានហ្នឹងរឿយមិនចាំបាច់ថាតល7ថ្ងៃមិន100ថ្ងៃអីទេអានឹងយើងធ្វើតាមពេលវេលាហ្នឹងក៏ធ្វើទៅប៉ុន្តែកលៈទេសៈណាដែលយើងនឹករលឹកដល់គាត់យើងធ្វើឧទ្ទិសជូនគាត់ទៅមួយយើងអស់ចិត្តខ្លួនយើងពេលយើងនឹកគាត់យើងគិតថាយើងបានធ្វើអីជូនគាត់ហើយពីរបើក្នុងធម៌កម្លាំងនៃតក្កិណានុបទានកម្លាំងនៃការឧទ្ទិសហ្នឹងបើគាត់ដឹងគាត់មកទទួលត្រេកអរកម្លាំងបុណ្យហ្នឹងអាចរួចផុតពីទុក្ខទោសអាហ្នឹងជាសមត្ថភាពផ្ទាល់ខ្លួនរបស់គាត់បើគាត់ធ្លាប់ចេះត្រេកអរនឹងបុណ្យកុសលឃើញគេធ្វើល្អសប្បាយចិត្តជាមួយអញ្ចឹងទៅអញ្ចឹងឃើញដូចថាដឹងថាញាតិមិត្តកូនចៅធ្វើឧទ្ទិសជូនទៅគាត់ត្រេកអរនឹងបុណ្យហ្នឹងក៏ទទួលអនុមោទនា
បានសេចក្តីសុខដោយសារកម្លាំងបុណ្យនៃអនុមោទនានឹងឯងចឹងជាសរុបទៅគឺសង្ខារហ្នឹងវាមិនទៀងវាអាចផ្លាស់ប្ដូរប្រែប្រួលទៅក្នុងពេលណាមួយយើងមិនអាចកំណត់បានអញ្ចឹងជាសារមួយដាស់តឿនស្មារតីរបស់យើងកុំឲ្យមានសេចក្តីប្រមាទផឹងធ្វើល្អអ្វីដែលយើងអាចធ្វើល្អឲ្យហើយបើឧទាហរណ៍ថាត្រូវបែកបាក់ប្រត់ប្រាស់ញាតិទីស្រឡាញ់អាហ្នឹងក៏ហ៊ានបញ្យល់ខ្លួនឯងថាការយំសោកនឹងមិនបានជាប្រយោជន៍សម្រាប់ខ្លួនយើងផងមិនបានជាប្រយោជន៍សម្រាប់អ្នកដែលស្លាប់ទៅផងហ្នឹងនៅក្នុងធម៌ហ្នឹងសម្ដែងពុទ្ធព្រះអង្គសម្ដែងអញ្ចឹងមកអញ្ចឹងយើងហ៊ានកាត់បន្ថយមកយើងជាពុទ្ធជនមិនអាចលះបង់អីបានទាំងស្រុងគាត់ថាពយល់ថាហ្នឹងឥឡូវជាគៀងអស់ប្រេងវាត្រូវរលត់ហើយអញ្ចឹងឥឡូវយើងមានតែធ្វើបុណ្យកុសលជាតក្ខណានុបទានជាមួយនឹងអ្នកមានសិលមិនថាតែប្រសងជាអ្នកណាដែលជាអ្នកមានគុណធម៌ល្អធ្វើទៅឧទ្ទិសជូនគាត់ទៅអាហ្នឹងហើយយើងក៏រួចផុតពីដូចថាការស្ដីបន្ទោសខ្លួនឯងហ្នឹងហើយកម្លាំងបុណ្យហ្នឹងក៏បានជួយដល់គាត់ដែរព្រមតាមហេតុរឿងរ៉ាវគ្រប់យ៉ាងសុទ្ធតែមានហេតុគ្រប់គ្រាន់ទើបកើតឡើងបានរឿងល្អកើតព្រោះអំពើល្អដែលអ្នកបានសាងរឿងអាក្រក់កើតព្រោះកម្មអាក្រក់ដែលអ្នកបានប្រព្រឹត្តគ្មានអ្វីជារឿងចៃដន្យទេបុគ្គលសាងនៅកម្មណារមែងទទួលផលនៃកម្មនោះវិញមិនខានគ្មានអ្នកណាម្នាក់អាចរត់គេចពីកម្លាំងកម្មបានឡើយបើអ្នកបានធ្វើទានរក្សាសិលចម្រើនបុណ្យច្រើនពីអតីតមកលោកអ្នកក៏បានជួបរឿងល្អច្រើនសេចក្តីសុខច្រើនទៅតែបើអ្នកមិនបានសាងបុណ្យមកពីអតីតច្រើនទេកើតមកជាតិនេះក៏ខ្វះមុខខ្វះក្រោយមិនសមប្រកបដូចគេអ្នកខ្លះនៅពេលបច្ចុប្បន្នធ្វើល្អច្រើនតែដោយសារសេះសល់ផលកម្មចាស់ក៏ត្រូវទទួលរងផលនៃកម្មនោះរហូតស្រាកស្រានទើបអាចទទួលផលបុណ្យថ្មីដែលខ្លួនធ្វើនៅពេលបច្ចុប្បន្ននេះវិញបើជួបបញ្ហាហើយត្រូវហ៊ានប្រឈមមុខដោះស្រាយដោយស្មារតីដោះឲ្យអស់ពីសមត្ថភាពហើយបើដោះបានប៉ុណ្ណាក៏ត្រូវចេះព្រមទទួលតាមប៉ុណ្ណឹងទៅកុំត្អូញត្អែពេកអីផលនៃកម្មដែលយើងបានប្រព្រឹត្តទេដោះហើយត្រូវដើរទៅមុខទៀតកុំស្ពាយរឿងតាមខ្លួនច្រើនពេកមានញាតិញោមមួយចំនួនដែរផ្ញើសារមកសួររឿងតើសម្រាប់ខ្លួននៅវាមានបាបអត់សម្រាប់ខ្លួនទៅវាផុតទុក្ខអត់ឬក៏តែគាត់មានអារម្មណ៍
mình chọn rùa anh nâng về châu nông vị bát plei chặt này quận xóm hướng tục sau nông chặt rồi có rương ta đại về cả làng thôi có thun tròn cầm làng lên chọn rùa tiệt đó rồi có quạt chu bành hà nguồn ngồi chẳng ta bên này anh ứng vì cả láng vì mền cả chẳng phải mới viền xóm tìm đòn kịch chởn tôi chất ăn chất phây bùi bà rom khai rồi có chùm ngư chư scat nâng về thưa ở quạt nâng cầm làng để chọn rùa tới tiết á xưa taสำหรับครัวนั่งบาปัดวิจัยวิเมียนปีเหืองมุ้ยเบอร์อุติหอตาช่วยสังครัวมาได้ช่วยสังครัวเนี่ยเมียนกลเห็นบริจาคชีวิตอุปมาทาเกิดเถิดกาทลายเกิดเถิดกาประมาทเกิดเถิดกาไอ้จังทายโยจ่อเธอไม่จะอ่อยแต่ปลุกเธออ่อยแต่ไม้เขียมรัวอันนั้นจีบอลวิ่งกาแหลบองจังไงปันในการเลี้ยบองโดยขังโดยทุนตรวนเนี่ยนี่วิจิเรื่องก็สอลสำหรับครัวนั้นเมียนตุเบอร์หนึ่งขนมวินนี้ปองมันเอาปิโคสำหรับครัวในปิโคน่าสำหรับครัวเตะบัดđể tờ bạt nâng muối hay hưởng muối tiết hưởng tôm mà nọt lời chặt mình sẽ bài chặt thuần thoảng nâng chia lẹ khả năng này tô xạ chặt và vậy chắc mình ai tiên chất ơi nẹ đầy miền bầm non trong sầm đạp luôn nâng màu vinh bán ấy về thở cà cạp xòm cung chui khi tầng ở tầng ưu tiên thà nẹ chung vinh luôn chia đầy buồn chia bong ônสมัยจะขู่ซาหมดแผลนึงตอนละจุยชมใจกลมติดปังอาได้เป็นโตทาเอาวิจวนเลยจวนนะกอดเมียนวิบัติขนมจัดบกอดให้ยืงอดยูกอดยืงทาได้เอาติดติดเกิดแต่ดอนดาบไอ้จุก้ามือนึกมันใหญ่มันได้เห็นต่อมาตื่นมืองัดเงียบจังตื้อเบื่อคลายืงเกิดทวีคิดวิไอจังแต่วันนั้นนะจึงภายในมวยในการพิบาลคือมนุษย์จงวิญคลวนนั้นจีกำลังจัดสำคัญนะที่ปีเรื่องทนำพิบาลบะเมียนวิบัติเพลจัดหนึ่งทุนกลมแหลกกลมบางกลมคลายกีไทยยืนใหญ่เจ้าจูบลูกูเป็ดจำนี้นำไปกอดจุยสไปยุลหายหนึ่งอาจเพื่อแผ่ทนำจุยสมรูละรอมบานกินกบคอนเมียนกำลังกำให้ยำบานเตอให้หนึ่งดาหายจังโดระเบียบรูเนื้อจุดก้าจมือต้องไปทั่วยืงเมื่อmình chọn ngược mình chọn đau mình chọn chênh chill muốn á anh tôi là dương giờ trên nhà về cùng bắt đầu tạm về tiền ở dương nơi cái lại ngặt cái lại ngần nghịch mình nè ai sau sừng rì nhưng tớ hay vi chọn dương à nè chân đồ ấy dạ bắt rồi nơi trên từ thư ca rồi từ năm rồi từ nói đa hạt pran phương đi phương nó cũng ở về slong từ nông rõm nè phía xa nghe vui ai nâng cả ốc rung này mà đây tạm dạ cả thư mà thi cả đập thô cả tre đi bị chà ná mà ra rương ra ở nông chỉ vật nó về miền rương lọ khla mình lọ khla na hưởng lọ dương từ tua dương chặt tục thay chịu họ bón hay hưởng nam mình lọ chùa phái hào á ta từ một tiết á rồi mình ao mình rê pun rương từng ở nâng tục nông chặt đề bây giờ ao dương rê pun tứ rương nó vi chơi scott dương thôn từ vì vui chặt ní đòi nơi thá sân xóm sân đàn đối dương xóm lùi trong tình kia chứ tự dương xóm chớn vì ban lùi chớn bởi dương chơi chớn với dương chụp bẹ cái chớn này
อย่างไรจัดนั่งbởi vì xóm ấy vì chờ là nâng bên xóm tục sao tôi chật ăn chật bà chật ấy nâng vì cao là nâng cao hơn thì cái đây tục ấy bắt đầu bây giờ hiện đồ mà hiện nực hướng nào nó mà đi chùm nhẹ ná nó mà bài chật vừa cái ca nghỉ ấy vừa ở chật nâng vì sọ làng mình nhé nè nâng phẳng xóm này khang nâng tới account khang lọ nâng tới khang khó chạy kia nó cũng sẽ chạy vì đấy chẳng xóm chật sọ sai đi thật lục viên á cũng stu anh đang ở ra tới tìm đó từ những ai nhà về bànสมรรถភាព อบรมเพลจัดนี่ជួយទុកមកផ្នែកធំដែរដូចថាយើងមិនអោបទុកឯងវាដូចថាហើយសង្ខារធម៌កើតរលត់ទាំងរឿងល្អរឿងអាក្រក់អញ្ចឹងរឿងល្អកើតហើយរលត់ទៅរឿងអាក្រក់កើតហើយរលត់ទៅហើយទៅមុខទៀតទៅជួបរឿងខាងមុខទៀតអញ្ចឹងវាសំពីងសំពងរឿងអតីតផងភ័យរឿងអនាគតផងអាបច្ចុប្បន្នដោះស្រាយវល់វាធ្ងន់ទៅអញ្ចឹងអាត្មាសរុបមកវិញថាការសម្រាប់ខ្លួននោះសួរថាមានបាពេវាបាបត្រង់ទូមនោះនឹងហ្មងវាមិនស្រស់មិនថ្លាដល់នៅក្នុងធម៌តកណាចតិចិត្តហ្នឹងវាទូមនោះទោសៈវាអត់ល្អឯងកតិឬក៏បដិសន្ធិក្នុងជាតិទៅមុខហ្នឹងគឺចុះក្រមឯងតកណាពេលមុនស្លាប់ហ្នឹងទូមនោះផ្លូវចិត្តហ្នឹងអាហ្នឹងគាត់តែឆ្លើយមួយម៉ាត់ចោលអញ្ចឹងទៅចាស់ប៉ុន្តែរបៀបជួយសង្គ្រោះខ្លួនឯងស្មារតីថាកុំឲ្យលាក់និយាយប្រាប់មិត្តភ័ក្តិបងប្អូនណាចិត្តស្និទ្ធដែលអាចឲ្យគាត់ជួយឲ្យយោបល់បានកុំគិតថាអញមិនប្រាប់ណាអញខ្លាចអត់អីកុំអ្នកណាក៏មានវិបត្តិផ្លូវចិត្តរៀងខ្លួនតិចច្រើនតាមកម្លាំងសមត្ថភាពផ្លូវចិត្តគ្រប់រៀងខ្លួនតែចឹងប្រាប់បើថាបើធ្ងន់ធ្ងរត្រូវជួបពិគ្រោះជាមួយលោកគ្រូពេទ្យកុំខ្លាចគេថាយើងឈួតអីអានឹងរឿងសុខភាពយើងតាចាត់ទុកថាវាជាជំងឺគុណពវៀនដាសាយឬក៏គុណឈាមចឹងទៅវិញទៅព្រោះអ្នកណាពុទ្ធលោកថាគ្មានអ្នកណាក្នុងលោកនេះដែលថាគ្មានជំងឺផ្លូវចិត្តហ្នឹងអត់មានទេលើកលែងតែព្រះអរហន្តមួយដែលអត់មានជំងឺផ្លូវចិត្តក្រៅពីនឹងពុទ្ធជនទាំងលោកទាំងប្រសក់សិតតែមានជំងឺផ្លូវចិត្តដូចគ្នាគាត់តែតិចច្រើនតាមកម្លាំងនៃការអប់រំចិត្តប៉ុណ្ណឹងឯងនឹងបើទី2បើថាមិនធ្ងន់ធ្ងរត្រូវតែជួបពិគ្រោះជាមួយលោកគ្រូពេទ្យហើយនឹងទី3រៀនធ្វើសមាធិរៀនស្ដាប់ធម៌ស្វែងយល់អំពីការពិតនៃជីវិតមិនអោបកសោបសេចក្តីទុក្ខនឹងក្នុងចិត្តនឹងយូររៀនដូចថារៀនដោះលែងខ្លួនឯងឲ្យផុតពីសេចក្តីទុក្ខអានឹងយើងអាចជួយខ្លួនឯងបាននោះយើងដល់ពេលចាស់ទៅវាទ្រុឌទ្រោមរាងកាយខាងក្រៅហើយវាធ្វើឲ្យផ្លូវចិត្តហ្នឹងក៏ខ្សោយវាអាចទៅជាខ្សោយស្មារតីឆាប់ខឹងងងែកងក់ដែលខ្មែរយើងចូលចិត្តនិយាយទៅចាស់ទៅប្រែទៅជាក្មេងវិញហើយជួនកាលធ្វើអីគុំត្រូវចិត្តមួម៉ៅជេរបន្តិចរឿងតាអ្នកនៅក្បែរខ្លួនអ្នកដែលហត់ហ្នឹងច្រើនតែត្រូវមាត់ជាងគេកូនចៅវាតកតងនឹងរឿងការសំឧបនិស្ស័យផ្លូវចិត្តរបស់គាត់ពីក្មេងមកបើគាត់ចូលចិត្តមួម៉ៅក្តៅក្រហាយខឹងក្រេវក្រោធច្រើនកាចអានឹងដល់ពេលចាស់ទៅអកុសលនោះវាគ្របសង្កត់ជីវិតគាត់បានពីព្រោះកាលពីនៅក្មេងយើងមានកម្លាំងមានស្មារតីទប់ទល់គ្របបានខ្លះដល់ពេលចាស់ទៅវាបើកឱកាសឲ្យអកុសលនោះសោយរាជនៅក្នុងចិត្តហ្នឹងហ្មងអញ្ចឹងបានគាត់ចេញមកចេញយៈចេញមៀធ្វើអីក៏មិនត្រូវមួម៉ៅក្តៅក្រហាយអញ្ចឹងទៅហើយវាអាចប៉ះពាល់ដល់សតិអារម្មណ៍របស់កូនចៅដែលនៅមើលថែជាប្រចាំហ្នឹងបើកូននឹងមិនបាន
ស្វែងយល់អំពីចិត្តសាស្ត្ររបស់មនុស្សចាស់ទេឆ្លោះគ្នាខឹងមួម៉ៅក្តៅក្រហាយកើតបាបកើតបន់ជាមួយគ្នាដែរបើឧទាហរណ៍ថាកូននឹងគាត់បានស្វែងយល់អំពីដំណើរនៃផ្លូវចិត្តរបស់មនុស្សចាស់ហ្នឹងក៏លែងប្រកាន់ដែរកូនខ្លះក្នុងគណៈធម្មភាពធ្លាប់ជួបពីមុនគាត់អត់ដឹងគាត់មួម៉ៅកើតទាំងជំងឺផ្លូវចិត្តកូននឹងទៅទៀតដោយសារវាក្រំគ្រារាល់ថ្ងៃគាត់ជេរគាត់ស្ដីគាត់ហើរឿងរាល់ថ្ងៃទៅវាប្រេះស្រាំផ្លូវចិត្តរបស់កូនហ្នឹងមួយចំណុចដែរអាចជួយម្ដាយឬក៏លោកឪពុកជាមនុស្សចាស់បាននោះទេថាគាត់ស្ដាប់ធម៌គាត់ធ្វើសមាធិគាត់មានការងារជាបុណ្យកុសលជាមួយនឹងមិត្តភ័ក្តិនៅវ័យគាត់ហ្នឹងគាត់ធ្វើទៅវាសบายចិត្តដែរដល់សบายចិត្តវាធ្វើឲ្យបាត់អាភាពមួម៉ៅក្តៅក្រហាយនឹងវាជំនួសដោយការដើរបន់ដើរទៀនសមាធិទៅចិត្តវាតិចវាស្ងប់វាអត់មានអារម្មណ៍នាំឲ្យគាត់មួម៉ៅទេប៉ុន្តែបើឧទាហរណ៍ថាគាត់នៅម្នាក់ឯងឯកាអត់មានអ្នកប្រស្រ័យតាក់ទងធ្វើបន់ធ្វើទៀនអីអានឹងអាចគ្រោះថ្នាក់ដោយសារវាអត់មានអីជំនួសអាភាពមួម៉ៅហ្នឹងវាក្របវាចូលមករហូតចឹងទៅអញ្ចឹងបើជាពុកម្ដាយក៏គួរមានឱកាសបំពេញបុណ្យកុសលចម្រើនសតិស្មារតីស្ដាប់ធម៌ធ្វើសមាធិកុំដូចថាគិតតែពីមួម៉ៅក្តៅក្រហាយទាស់នឹងរឿងខាងក្រៅនឹងកូននឹងចៅយូរកាកូននៅក្បែរហ្នឹងត្រូវជាងគេកូននៅឆ្ងាយគេអត់សូវនៅក្បែរគេអត់សូវខុសហើយគេមកម្ដងត្រូវអញ្ចឹងតែអានឹងតើយើងញាតិញោមហ៊ានដែរមិនអាចថាអញម៉ែអញធ្វើអីក៏បានទៅវាក្តៅទាំងអស់គ្នាក្តៅទាំងយើងជាម្ដាយក្តៅទាំងកូននៅក្បែរហ្នឹងហើយកូនចៅក៏យល់ដែរមនុស្សចាស់ហ្នឹងតែពេលគាត់មានវ័យចំណាស់ទៅគឺផ្លូវចិត្តហ្នឹងរៀងភិកច្រើនភ្លេចភ្លាំងដុនដាបមួម៉ៅជាទូទៅភិកច្រើនបើអ្នកខ្លះដែលបានអប់រំចិត្តល្អពីក្មេងទៅមិនសូវជាធ្ងន់ធ្ងរខ្លាំងពេកទេខ្ញុំកណាថាភាពលើកពីជីតារបស់ខ្ញុំកណាហ្នឹងគាត់ធ្លាប់ជាអ្នកបួសអ្នករៀនអញ្ចឹងគាត់ចាស់ទៅគាត់ធម្មតាគាត់ធ្វើបុណ្យធ្វើទានដើរធ្វើសាលាធ្វើផ្លូវធ្វើអីការងារបុណ្យរបស់គាត់ទៅវាមិនសូវមានរឿងនាំឲ្យក្តៅក្រហាយទេអាហ្នឹងបើយើងមិនចេះដូរអារម្មណ៍នាំឲ្យកើតចិត្តបុណ្យទេវាក្តៅក្រហាយអញ្ចឹងតើទាំងអ្នកម្ដាយលោកឪពុកក៏រៀនធម៌ទាំងកូននោះក៏ស្វែងយល់ពីចិត្តសាស្ត្ររបស់មនុស្សចាស់ទើបវាអត់សូវមានបាបទាំងផ្នែកម្ដាយទាំងកូននឹងបំរើដោយសេចក្តីស្រឡាញ់អានឹងក៏បានបុណ្យច្រើនភាពមានបានฮืអហាអស្ចារ្យរបស់យើងនឹងអាចជាទីតាំងនៃការចំណែននិន្ទាអ្នកដតីងាយវាព្រោះមនុស្សគ្រប់គ្នាគេមិនចេះតែសប្បាយចិត្តនឹងសេចក្តីសុខនិងភាពមានបានរបស់យើងគ្រប់គ្នាទេវាមានអ្នកខ្លះគេមិនពេញចិត្តហើយដោយសារអកុសលដែលមាននៅក្នុងចិត្តគេនឹងធ្វើឲ្យគេទាស់ចិត្តអ្វីដែលយើងមាននឹងហើយដែលយើងបង្ហាញបង្អួតបង្អហ្នឹងក៏ដោយចិត្តលោភៈមានះនៅក្នុងខ្លួនចង់ឲ្យគេដឹងចង់ឲ្យគេស្គាល់អញ្ចឹងទៅក្នុងន័យជាសាមញ្ញជនតែហ្នឹងគេមានគេបង្ហាញអញ្ចឹងប៉ុន្តែនៅក្នុងន័យធម៌របស់ទាំងអស់ហ្នឹងកាមគុណទាំងអស់ហ្នឹងលោកប្រៀបធៀបដូចជាដុំសាច់ចឹងដែលក្អែកវាតាមចឹកស៊ីគ្រប់គ្នាចឹងទៅចឹងវានាំឲ្យមានរឿងនាំឲ្យកើតជាចំណែនឬក៏ពេលខ្លះបកាច់បខូចពលឹះ
thôi ao bằng áp bằng ao kết từ du nè đó tây chẳng thực tiết của miền này chẳng không cả bằng hai trộp là bỏ nắng cô bị dạy nè bị pru về chia vật mục phí về ai thừa kia bài chất chỉ mùi của miền về ai thừa kia chân này nên ti khăn nắng của miền hãy dương cô bằng cao tùm lọp mũi bằng tùm lọp bằng uất bằng ó miền chặt đục hệ chọp chùm bẹ nâng ao kỹ đằng chắc man chỉ nơi không thó lục tiên ở dương chê đi tháp pra trọp rồi bỏ để miền nâng ở bàn chia bị giàu sầm hẹp nè đợt tấy chỉ bon có so sầm hẹp khuôn dương đôi chia anh ta thứ bên được cái sẽ thay niềng vì xa khả chỉ sẽ thay men phần té lục bàn thường bơi chỉ bị giỏi đó sừng cung chiết bỏ lục sầm mày nú nâng sừng cung sa na miền vọt aram và song nâng cách càng nghi thọ một tiền ấy xem từ tiết đòi trọp sầm bát đầy lục miền rồi hốt đó đại bát thọ miền sau để lục kết tha anh chỉ sẽ đại phèn đây phần này thừa tiến tranh anh ta bình được cái xe thầy vậy chẳng bọc ôn nhiệt nhôm trong ở khné cu picha nà đấy tha cun tầm lại bà dương viên ở khang khăn luôn sẽ cái đây sọc sẽ cái đây túc nó viên ở khăn chặt bà dương vì thầm đá vì trời sài nâng drop sầm bát nâng cách dù cái mua nâng vấn đề mình ai bưng sẽ cái đây sọc bà dương bưng từ lừa bỏ tặng ở nâng tặng sòng bà này hai bên nâng không thoát lục chặt tục tặng ở arom tặng ở nâng chia arom bỏ cả một cuốn nâng mền sầm hẹp từ hướng xây phó từng hướng tặng ở vậy để vì cho lòng cắt một tam phần này thì chị chỉ muốn đạt cái chất hay vì chỉ tí tăng này ca chộp chụp bẹ nó lộ hai thà chỉ ca một cồn hay thôi ơi dương vì vuông chộp chụp bẹ chọn tạ bán hay kia của chọn bán dương của chọn bán hay chỉ hai nó ở miền chùm lúa này này không sừng cung và nàng bị chê như này ai chẳng tôi là dương pra đời prong phải dắt từ tua dốc đôi sẽ tệ smart đầy cùng còn là trong bụng út bụng ó bụng háng hơi thưa ơi dương vi vụ chụp chụp bẹn nâng ca sợ xa lược trường hay chỉ ai chỉ tí tăng này cả chân này nên tiền này nhận được thấy chẳng những perfect drop sầm bát là bỏ nâng làm bấy bạn chỉ bị giàu đò luôn dương phong cru xa phong sừng cung phong chỉ bon có so sầm hẹp không chỉ vượt bà dương không chặt bà dương phong bà chim pua chỉ vượt chỉ bà song với bà ông ở việt bà dạy nó rừng pra là bỏ ấy sập group bằng ở chế bị tràn na ở chế thằng thay ở chế pra ở lùm mồm bờ màn ở prap tiết pra nâng mình men ở bên bùng út bùng o bùng ho bùng ha bùng hai sạch chun nẹt sọc ấy đây nâng nước non bài chỉ về cái nào vị thi để ông sắm đại chẳng những cua sừng ruộng cái này nâng đầm bầy sừng ruộng chặt bài dương phó hay đầm bầy ơi nẹt đợt tây nâng cũng ơi khi cả bạc đôi xa là bỏ nâng phò dương riêng pra drop để chỉ bon bài dương đôi sẽ tệ về nhà smart đấy pra drop để chỉ bon cha nâng bằng cả bon mây và to tới tiết chia ra drop chụp nó không chất chia bị hỏi từ không anh nào của tự chết anh một nè bên dưới pi sẽ cái tục phơi chặt với chịu thời chốn nâng nhẹ nào của miền đây còn tịch trán tam cầm rật này bên nhà smart đây vô đăng ông pi tầm nào này chỉ vật nâng bờ bậc nâng trán đòi ạ của so mua mau khăn chụp chụp bẹ lụp luôn trán
អានឹងកើតទុកច្រើនហើយពីព្រោះអកុសលហ្នឹងវាជាថ្នាំពឹសវាជាមេរោគវាមករំខានផ្លូវចិត្តឲ្យយើងនឹងញាប់ញ័រឧទាហរណ៍ថាយើងចំណែនយើងកំណាញ់យើងស្អប់យើងគុំអានឹងដូចភ្លើងធូបនោះវាមកអុចវាមកអុចចិត្តយើងឈិតឲ្យយើងក្តៅអ្នកខ្លះរហូតដល់ដេកមិនលក់បក់មិនលហើយហូបបាយមិនឆ្ងាញ់ខ្វល់ខ្វាយដល់អញ្ចឹងវាអត់បានសុខទេការជាប់ជំពាក់ប្រាថ្នាហួសពីសមត្ថភាពហ្នឹងក៏នាំឲ្យកើតទុក្ខដែរឧបមាថាយើងរកបានប៉ុណ្ណឹងសមត្ថភាពយើងផឹងអស់ហើយបាន10000ហ្នឹងប៉ុន្តែវាលោភវាលន់វាកុហកកាហាយប្រៀបធៀបឃើញគេបាន1លានទៅវាដេកអត់លក់បដោយនិយាយអញ្ចឹងមិនមែនថាហាមឃាត់មិនឲ្យប្រឹងទេប្រឹងនៅតែប្រឹងប៉ុន្តែតើមានសន្តោសៈក្នុងធម៌ថាឲ្យចេះពេញចិត្តនឹងសមត្ថភាពដែលខ្លួនអាចរកបានប្រឹងនៅតែប្រឹងប៉ុន្តែខ្ញុំប្រឹងអស់ហើយសមត្ថភាពខ្ញុំប៉ុណ្ណឹងសប្បាយចិត្តនឹងអ្វីដែលខ្លួនរកបានហើយនឹងបានវាស្រាលវាអត់កើតទុកជួនកាលអ្នកខ្លះរកបានហើយនៅតែកើតទុកអញ្ចឹងបើពុទ្ធព្រះអង្គចាត់ទុកថាយើងនៅក្រដដែលទេបើទោះជារកបានច្រើនពួកយើងវាខ្វល់វាខ្វាយវាពិបាកវាមូវាម៉ៅអញ្ចឹងការដែលចេះបញ្យល់ខ្លួនឯងរកបានច្រើនចាត់ទុកថាបុណ្យយើងច្រើនយើងសប្បាយចិត្តនឹងអ្វីដែលយើងរកបានច្រើននឹងទៅហើយរកបានល្មមអានឹងខ្ញុំប្រឹងអស់សមត្ថភាពហើយអស់ពីសមត្ថភាពខ្ញុំប៉ុណ្ណឹងអញ្ចឹងសប្បាយចិត្តតែបុណ្យខ្ញុំសំពាយខ្ញុំមានប៉ុណ្ណឹងមកបើរកបានតិចអានឹងនៅតែប្រឹងនៅតែតស៊ូអញ្ចឹងដើម្បីជីវភាពប៉ុន្តែត្រូវកំណត់ដឹងថាមនុស្សវាមានវាសនាផ្សេងគ្នាมันអាចទៅដេកចំណែនគេចំណែនបងចំណែនប្អូនអ្នកខ្លះដូចគ្រួសារគេផ្សេងបងប្អូនគេផ្សេងគេរកស៊ីបានមានឯងវាអន់ជាងគេដេកក្តៅក្រហាយចំណែនគេរករឿងម៉ែរករឿងឪអីអញ្ចឹងតែក៏មានដែរអញ្ចឹងអកុសលហ្នឹងវាមកអុចយើងមិនឲ្យយើងបានសុខទេតែកាលណាយើងមានអកុសលនឹងច្រើនអាហ្នឹងកើតទុកច្រើនហើយអញ្ចឹងវាតតែយើងព្យាយាមចម្រើននៅធាតុល្អនៅក្នុងចិត្តឧទាហរណ៍ថាការចេះចែកម្លែកតិចច្រើនក៏ដោយមានតិចចែកតាមតិចមានច្រើនចែកតាមច្រើនទឹកចិត្តមេត្តាហ្នឹងវាដូចជាទឹកសន្សើមឬក៏ការប្រោះព្រំផ្កាប្រោះព្រំដើមឈើនឹងឲ្យវាស្រស់ចឹងទឹកចិត្តល្អបន្តិចហ្នឹងក៏ដោយការនិយាយដោយចិត្តមេត្តាការជួយពយល់ឲ្យគេបានសុខបង្ហាញផ្លូវឲ្យគេបានចម្រើនសេចក្តីល្អតាមវាចាហ្នឹងវាសប្បាយចិត្តឃើញគេសុខឃើញគេល្អទៅចិត្តហ្នឹងមានសមាធិយល់ត្រូវមិនទៅប្រកាន់ចំណែនគុំគួនស្អប់គេអីទេអប់រំចិត្តខ្លួនឯងហ្នឹងឲ្យស្ថិតនៅក្នុងកុសលធម៌ស្ថិតនៅក្នុងសមាធិទៅនឹកឃើញថាហ្នឹងហើយជីវិតហ្នឹងវាមានហេតុវាមានផលហើយយើងប្រឹងប្រែងបានប៉ុណ្ណាផលវាបានប៉ុណ្ណឹងដែរវាអត់អាចយើងធ្វើស្រែ1ហិកតាតែប្រអង្គុយចង់បានផល20តើនវាអត់បានទេអញ្ចឹងហ្នឹងឯងមានសមាធិជឿលើហេតុផលហ្នឹងអញ្ចឹងវាអត់កើតទុកថាមិនអញ្ចឹងឯអត់ទេសមាធិអង្គធម៌បានដល់បញ្ញាសំដៅទៅលើបញ្ញាហ្នឹងឯងដឹងថាអូអ្វីវាសិតតែមានហេតុអ្វីកើតឡើងមិនមែនអត់ហេតុទេអញ្ចឹងវាមានហេតុគ្រប់គ្រាន់ហើយរឿងល្អក្តីរឿងអាក្រក់ក្តីសុទ្ធតែមានហេតុរបស់វានៅពីក្រោយហើយអ
chẳng bê chu hưởng lõ mình chu bê chế cầm nập đằng thảo anh nâng chỉ phò bón chỉ phò này cà chi bởi dương bờ hưởng mình lõ cả láng nâng ngay cầm nập đằng mong khả năng ạ việc thóm vậyถ้าอะก็ซอลวิบะเคยหูมันออสดับลือสำเลยมันไปรู้กี่เจกี่ใหญ่ดามไอโออีจังเต้จีอะก็ซอลวิบะมองอันนั้นคือสัจจะท้อชีพอในบาปจังมองจังว่าอดตึกเก้าตุกตูมันนัวหนึ่งเหืองหนึ่งเปเจไปผัวกำหนดดังถ้าวิเมียนไฮด์วิเมียนอะก็ซอลนามุ้ยวินได้ยืนถลอดฝืนมอวินนัวไอเก้าเตจีอะก็ซอลวิบะพอในบาปนั่งพอในบาปได้ยืมอันฟืนนั่งไงจังหายให้ก็หายกำหนดดังซองคาtừng lái caoให้รถลดtừ vinh kinh vậy hái chọp lốt chân bát đây bờ nè để miền phải nhá khi mình xây vô biển nâng màu cuối cao tục đại của họ cả hai mà khai bị khai đây khi cầm nọt đăng thảo có xó nó cao mà plate vậy chọp bát hay bữa nay nè để khoaปัญญานั่งเชิญแต่การตุกโดยซาเรื่องมันรอแต่การลางโดยซามันยุลจังบาปจะเอาพอพ้องkhoaปัญญาประกาศบาปทำไมมูมาโจงกลุ่มนุ่มกุมกูนอันนั้นจีบาปทำไมใหญ่จังเห็นแต่แหละอันนั้นเมียนปัญญาซ้อมในกายยุดังปีตำนานในธรรมเจียดเอารมเจ็ดเรื่อยเต้อันนั้นบ้านยืงปะทอยเทียดปุลนึงเมรูกนึงให้ปะไทม์เทียดหล่อชีโคซอลทอนึงรื่อยๆถ้าเมียนขันติเมียนอดทนเมียนปัญญากำหนดดังปีตำนาในซองคาการลดมันประกันมันห่วงให้เมียนก็ตะตูลถ่ายวิจิพอในบอลแล้วมันวิวเถอะบัดวิวเถอะบองวิ่งก็ถ้าวิจิซองคาร์ทอวิวแปรปรูลจังวิวอัดเตียงวิวอัดตัวเตะอันนั้นวิวดูอุปมาดูถ้าจะเกียงวิวในเปรย์วิแช่ได้วิวออกเปรย์วิวหลุดได้แปรติดเปลึงยิ่งกุลิกเตอร์อันนั้นซองคาในเปเมียนหายไปใจขุบขอนบอลเมียนยืงในเมียนชีวิตตรอบยืงในโรบานดับเบิลบอลvực saoเตอโรวิบานติเตอเป็นบอลเตอระบอนั่งก็วิตรขาดลงจงเตอไอ้ยืงตัวเลยเรียนแต่ตัวสกอลท่านนั้นไอ้ชีวิตวิ่งเวียนจังเติบยืงสมรูปเพลย์จัดมันเอาการตกขลังบานไอ้ใบยืงในแต่มูมาได้ก็หายกุมกุลโดยถ้าจวบจุ่มเปียหุงให้ประกันถ้าใส่